តែយល់ណាស់កំពុងតែព្រោះណាស់ទៅលោកមានកម្លាំងចេះតែបាច់បាច់អញ្ចឹងទៅដែរកុំឲ្យតែស្ដាប់មិនបានមិនយល់ហើយអង្គុយធ្វើតែមុខជូរអែមជូរអែមខ្លាចធွာហ្នឹងវាជូរអែមតាមឯចាគេថាអ្នកធ្វើបុណ្យអ្នកស្ដាប់ធွာហ្នឹងមុខស្រស់ទៅរស់ស៊ីធូធ្វើបុណ្យមុខជូររស់ស៊ីតាំងធ្វើបុណ្យមុខខឹងរស់ស៊ីខាតហើយបើធ្វើបុណ្យមុខស្អាតស្អាតរហូតតទៅហើយមិនបាច់សាពះយូរទេណាញោមបើគេបែរកាមេរ៉ាចំលើកដៃសាពះបន្តិចទៅហើយបើគេលែងថតបែរចំហើយកុំឲ្យរួយដៃដាក់ចោះខ្លះទៅញោមកុំសាពះយូរពេកខ្លាចរួយដៃទៅរួយដៃចុកដៃថ្ងៃក្រោយគេហៅទៅស្ដាប់លោកទេហាញ់លែងទៅថ្ងៃមុនតម្រង់ទេសចុកចុកដៃចុះងាប់បើអញ្ចឹងអាត្មានឹងសំដែងទៅតាមចំណេះចេះចាំសំគួរតាមពេលវេលាលើសលួសខ្វះខាតបត់បាតអក្សរៈចេញជាអ្នកបល័យសេចក្តីបកប្រែកែសម្រាយអត្ថាធិប្បាយត្រង់ណាខ្វះចន្លោះខុសឆ្គំឆ្គងមេត្តាអនុគ្រោះសន្តោសប្រោសបណីអធិស្រ័យដល់អាត្មាភាពនឹងសំដែងតាមពេលវេលាគ្រានេះឯងសូមចម្រើនពរនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីនមោអោមាសារធស្សៈរតនតយស្សៈសាធុកੰនមោអោមកាតៃតស្សៈតស្សវត្ថតយសាបិនមោការពភាវេនវិកឆន្តុឧបតវីដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសង្ខេបនេះក៏សូមឲ្យកើតកើនចម្រើនជាពរជ័យដល់យាយដល់តាអាចារ្យដូនជីនារីបរោះភ្ញៀវកត្តយសម្ចាស់ទានប្រធានបុណ្យឲ្យបានសេចក្តីសុខចម្រុងចម្រើនផ្ដាច់អស់កម្មពៀវិរិយក្នុងលោកីកុំឲ្យជាប់កម្មកុំឲ្យជាប់ពៀជាប់វិរិយជាមួយសត្វណាសត្វណីសូមញោមប្រុសស្រីបានអាយុវែងសុខភាពល្អកុំឲ្យមានជំងឺកុំឲ្យឈឺជំងឺមានប្រមាណសូមអាលាក់ចោលនៅមុខផ្ទះនេះទាំងអស់ទៅចោះត្រឡប់ទៅវិញស្ពាយតែបុណ្យគុណអានិសង្សទៅផ្ទះបានហើយយកតែបុណ្យទៅផ្ទះកុំយកជំងឺទៅផ្ទះអីអាឈឺចកេះអាឈឺជង្គង់ឈឺតសៃឈឺតសងឈឺលងឈឺតកៀកឈឺបោសឈឺបំកមពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមទឹកនោមជូរលើសឈាមលើសខ្លាញ់លើសស្ករលើសអាស៊ីតកងសែប្រែប្រាស់ផ្លាស់ចេញឲ្យអស់ពីរូបរាងកាយជំងឺទាំងឡាយទាំងចាស់ទាំងថ្មីទាំងផ្ដាសាយបាក់សីទាំងជំងឺអេដជំងឺស៊ីដាជំងឺអ៊ីបូឡាជំងឺសាជំងឺកូរ៉ូណាអូមីក្រុងកូវីដព្រមទាំងជំងឺអានស្ត្រាក់កុំមកប៉ះកុំមកពៀលើក្រុមគ្រួសារញោមឡើយសូមរស់ឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនតទៀតសន្យាជាមួយអាត្មាឲ្យហើយទៅថាជួបគ្នារាប់សិបឆ្នាំទៀតកុំឲ្យយាយណាទៅចោលលេសោះហើយសូមឲ្យញោមញាតិទទួលបានសេចក្តីសុខចម្រុងចម្រើនតរៀងទៅលំដាប់ពីនេះទៅត្រូវសម្ដែងពធទេសនាឥឡូវយើងឃើញកម្មវិធីបុណ្យនេះមាន3ធំធំមួយដាក់ឈ្មោះថាបុណ្យបច្ច័យ4ពីរដាក់ឈ្មោះថាចម្រើនបជនហើយមួយទៀតដាក់ថាខួបគម្រប់8ឆ្នាំឧទ្ទិសជូនយុវជនអែមប្រកបបើអញ្ចឹងខួប8ឆ្នាំនោះមួយទៀតចម្រើនបជនមួយបច្ច័យ4មួយខួបមួយអញ្ចឹងបុណ្យ3បុណ្យ3រួមគ្នាថ្ងៃនេះហើយចម្រើនបជនជូនអ្នកម្ដាយនួនស៊ីនហើយនឹងលោកឪពុកអែម7ប៉ុន្តែដល់អ្នកផ្ដើមបុណ្យអធិបតីបុណ្យនួនស៊ីនអែម7ដែលចឹងខ្លួនឯងធ្វើចម្រើនបជនខ្លួនឯងហ្មងមានកូនចៅដែរញោមញាតិពុទ្ធបរិស័ទទាំងឡាយចម្រើនបជនបច្ច័យ4គឺជាបុណ្យមួយពិសេសក្នុងប្រទេសកម្ពុជាយើងភាគច្រើនគេឲ្យកូនជាអ្នកធ្វើហើយបើសិនជាកូនហ្នឹងជាកូនមានធម៌កតញ្ញូជាអ្នកយល់ដឹងជ្រៅជ្រះក្នុងធម៌គឺកូនហ្នឹងសុំធ្វើឲ្យម៉ែឪទៅហ្មងអមិនបាច់ម៉ែឪអ្នកផ្ដើមបុណ្យនេះគឺទុកឲ្យកូនជាអ្នកផ្ដើមធ្វើឲ្យម៉ែឪតម្រងហេ តុអីបានជាកូនត្រូវធ្វើឲ្យម៉ែឪព្រោះកម្មវិធីកតញ្ញូកម្មវិធីកូនត្រូវរំលឹកគុណមេដាបៃតាដូចជាលោកអាចារ្យថ្លែងសន្ទរកថាបញ្ជាក់មិញហ្នឹងព្រោះហាដោយគាត់នឹងធ្លាប់ពោផ្ទៃយើងគាត់ដឹងអស់តាំងពីកូននៅក្នុងផ្ទៃត្រូវការរបស់ហិលជូរប្រៃណាក៏មិនហ៊ានអារបស់ខ្លះជាតំណោះតោះដល់បត់មិនហ៊ានហូបមិនហ៊ានបរិភោគទេទោះឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់ក៏មិនហ៊ានដែរហេតុតែចង់ឲ្យកូនសុកកូនស្រួលចង់រំកត្រឹមកត្រាក់ញាក់កន្ត្រាក់អារម្មណ៍ទ្រាំដីឡើងខោងក៏លែងហ៊ានទ្រាំដីដែររសាកូនចង់បេះស្លឹកអំពិលលោបេះបូតប្រលេះផ្លែឈើខ្ពស់ធំអីលែងហ៊ានឡើងណាឪឪខាងឪនោះតដើមឡើងម៉ែវាទុកឲ្យខ្ញុំឯងថែរសាកចង់ធ្លាប់លោតហក់បលាយទឹកអីក៏លែងហ៊ានលោតដែរអញ្ចឹងការងារទាំងឡាយទាំងពួងនឿយហត់ទាំងឪពុកទាំងម្ដាយនឹងវាពិបាកតាំងតែពីកូនមកចាប់បដិសន្ធិតម្រាំប្រសូតមកម្ល៉េះហើយបានជាកូនចៅនឹករលឹកដល់ឧបការៈគុណទាំងនោះក៏នាំគ្នាតបស្នងសងគុណគាត់វិញដែលគេហៅថាជាតួនាទីកូនល្អកូនល្អតួនាទីមាន5ទី1ហៅថាបតោនេសੰបរិសាមិពីដើមម៉ែឪធ្លាប់ចិញ្ចឹមយើងឲ្យរស់បានមកប៉ុណ្ណឹងឥឡូវដល់វគ្គគាត់ចាស់យើងចិញ្ចឹមគាត់វិញទី2កច្ចាំងនេសੰករិសាមិម៉ែឪតែងតែកាន់ប្រពៃណីវប្បធម៌អញ្ចេះអញ្ចោះវិធីបើគាត់មានវិធីទៅជួយគាត់ផងជឿដោយមិនជឿក៏ដោយយើងជាខ្មែរមានវប្បធម៌របស់យើងគេជនជាតិគេក៏មានវប្បធម៌គេដែរបើអញ្ចឹងទេអ្នកវិទ្យាសាស្ត្រក៏គេមានវប្បធម៌គេដែរអញ្ចឹងយើងមកជួយវិធីទាំងនោះផ្អាកការងារខ្លួនទី3កលវੰសង្ឃបេសាមិពូជពងវងតកូលគាត់ធ្លាប់ធ្វើបន់សុនទានកាន់តាមទំនៀមពីដូនពីតាពីម៉ាពីកងពីចឹកពីចែពីសោពីហៀពីទាពីអ៊ីពីពេពីកៅមកឥឡូវដល់ល្អត់ពីគាត់ទៅកូនចេះតែនាំគ្នាគោរពបដិបត្តិរសាសិល5ចាំសិល8ធ្វើបន់សុនទានជាដើមតមកទី4ហៅតទាយាជាងបដិបជាមិប្រតិបត្តិជាអ្នកទទួលយកគេមរតកពីគាត់ឲ្យសមគួរនឹងមានន័យថាថែអាសារបស់គាត់ឲ្យគង់ផងកុំចេះទៅលក់ខ្ទេចលក់ខ្ទីស្នាដៃគាត់អស់ទុកអនុស្សាវរីយ៍ជាទីគោរពសក្ការៈខ្លះហើយនេះម៉ែឪនៅរស់ចុះបើម៉ែឪដូនតាស្លាប់ទៅហើយកូនចៅធ្វើពិធីទី5តក្ខណងអនុបតិសតិតក្ខណងអនុបតិសាមិកូនចៅធ្វើបុណ្យតក្ខណានុបទានឧទ្ទិសទៅឲ្យចំពោះអ្នកដែលស្លាប់ទៅតួនាទីទាំង5យ៉ាងនេះគឺជាតួនាទីសម្រាប់កូនបំពេញចំពោះមេដាបៃតាកូនណាកាន់តួនាទីទាំង5នេះល្អណាស់លោករួមដោយខ្លីងាយយល់ថាម៉ែឪនៅរស់យើងជូនបាយជូនទឹកជូននំជូនចំណីត្រីសាច់សពុតសៅអាវស្បែកបច្ច័យលុយកាក់ប្រាក់កាសផ្ទាល់ដៃគាត់ក៏ទទួលផ្ទាល់ដៃយើងក៏ឃើញផ្ទាល់ភ្នែកតន់មាត់នៅចំហមពងកនៅឈរដៃនៅទ្រទទួលកាន់កើតនៅមើលឃើញកុំចាំតែគេគ្របកណាត់សលើកដាក់មកឈូសបានមកយំអោបមកឈូសនោះគ្មានសូវបានប្រយោជន៍ប្រមាណទេតន់គាត់នៅហូបកើតឲ្យគាត់ហូបឆ្ងាញ់ទៅគ្មានយូរប្រមាណទេតែ100ឆ្នាំទៀតនឹងប្រហែលជាទៅអស់ហើយបើដូច្នេះទេតន់គាត់នៅហូបកើតជូនឲ្យហើយហើយចុះបើមានដាបៃតាស្លាប់ទៅកូនចៅធ្វើបន់តក្ខណានុបទានអញ្ចឹងសំខាន់ពីរនឹងឯងនៅរស់ហើយនឹងស្លាប់កូនណាគោរពបតិបត្តិមេដាបៃតាប៉ុណ្ណេះគេហៅថាកូនមិនចយត់កូនមិនចយត់គឺកូនមិនងាយស្លាប់តៃហោងកូននឹងអាយុវែងកូននឹងចម្រើនបជនឯងបាត់ព្រោះកូនមានធម៌កតញ្ញូនឹងអាយុវែងទៅណាក៏ទេវតាតាមថែអាសាគេហៅថាកូនមិនចយត់សំដៅទៅលើមិនងាយស្លាប់ដោយឧបសគ្គគ្រោះថ្នាក់មោះមីភ័យអាសន្នមិនងាយស្លាប់តៃហោងដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលអីក៏វាមិនងាយស្លាប់ដែរសុខសប្បាយអាយុវែងទៅគ្រឿងសត្រាគ្រឿងបហាឬក៏របស់ណាដែលបៀតបៀនប៉ះពាល់ដល់អាយុជីវិតអត់មកប៉ះពៀព្រោះទេវតាតាមថែអាស័កលោកសម្ដែងថាកូនដែលហៅថាមិនចយត់គឺកូនអាយុថ្លៃធ្វើដំណើរផ្លូវទឹកផ្លូវគោកមិនងាយមានឧបសគ្គគ្រោះថ្នាក់ចរាចរណ៍ក្លាប់ភ្លុកធ្វើដំណើរតាមទឹកធ្វើដំណើរតាមទូកក៏មិនងាយលង់ក៏មិនងាយលិចរកទទួលទានតាំងពីតិចចេះតែកើនចម្រើនខ្ពង់ខ្ពស់គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយោគេតម្លើងស័ក្តិជួបទៅនឹងព្រះប្រទេសទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះបើមានកូនសុទ្ធតែកូនល្អបើមានចៅសុទ្ធតែចៅល្អដោយសារកូននឹងឯងជាកូនកតញ្ញូលោកថាកូននឹងមានធម៌6យ៉ាង ញោមញាតចាំស្ដាប់មើលតើញោមមានអា6យ៉ាងនឹងដែរឬអត់បើសិនជាមានឲ្យបន្ទុកខ្លួនឯង2លានហើយបើសិនជាគ្មានទេចាំបន្ថែមប្រគ្រប់ទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺពេលគាត់ឈឺទី4កូនណាធ្វើបន់ជូនគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់អធិធាតុអធិគុណឬសពរបស់គាត់ដោយប្រពៃថ្លៃថ្លាតាមប្រពៃណីទី6កូនណានៅតែនឹកឃើញឪពុកម្ដាយដែលស្លាប់ទៅចេះតែធ្វើបន់ជារឿយរឿយឧទ្ទិសជូនទៅ6យ៉ាងនេះហើយគេហៅថាកូនល្អកូនមិនជាយត់ព្រះពុទ្ធលោកកើតជាពពោធិសត្វទៅរកចំនួនជួញប្រែញោមហើយជាតិណាក៏ដោយគេលិចទុកលិចសពៅស្លាប់ឡើងព្រោងព្រាតព្រះអង្គមិនងាយស្លាប់ចេះតែរស់ត្រឡប់មកដល់ផ្ទះមកពីទេវតានៅគ្រប់កន្លែងតាមថែរក្សាសូម្បីតែព្រះអង្គគេបាញ់ត្រូវហើយក៏នៅតែរស់ទៀតដោយសារទេវតាតាមថែរក្សាមកពីព្រះអង្គគិតក្នុងចិត្តរួចស្រេចថាអាត្មាអញទៅរកទទួលទាននេះដើម្បីយកលុយមកចិញ្ចឹមម៉ែចិញ្ចឹមឪចឹងហើយបានអាយុថ្លៃអាត្មាជួបជនជាតិខ្មែរយើងពីរនាក់មកពីបរទេសពីរបនខុសគ្នាប៉ុន្តែស្តៀងគ្នាមកដឹកអាត្មាទាំងថ្ងៃយកទៅផ្ទះដឹកយកទៅធ្វើអីអាត្មាសួរគេមិនតន់ប្រាប់ឲ្យចាំទៅដល់ផ្ទះបានគេប្រាប់ទៅដល់គេថាដេកគុណហើយដេកគុណខ្ញុំកណាលាម៉ែថ្វាយអង្គមម៉ែទៅរកស៊ីជំនួញស្រុកគេសន្យាថាឲ្យតកូនបានលុយកូនមកធ្វើបុណ្យមកចិញ្ចឹមម៉ែជូនម៉ែហើយស្រាប់តែមកក្រុមគាត់នឹងឆ្លោះគ្នាត្រូវគេដេញកាប់ងាប់អស់នៅតែគាត់មួយហ្នឹងគាត់នឹកដល់គុណទឹកដោះម្ដាយថ្លៃអាអ្នកដេញកាប់គាត់ហ្នឹងវាទៅជាមើលអត់ឃើញទៅកាប់តែអ្នកផ្សេងគាត់រត់កាត់ពីមុខគេពីមុខឯងមកគេមើលមិនឃើញចេះតែពីរត់រត់តលមកដល់ស្រុកខ្មែរបានជឿច្បាស់ថាអូគុណទឹកដោះម្ដាយថ្លៃប៉កែមែនប៉កែណាអហោដូចជាយន់ការពារមែនអញ្ចឹងបានជាជំរកណាញោមជំរកម៉ែហ្នឹងប៉កែបើកូននៅតែជ្រកជាមួយម៉ែព្រាយកលាភ្លើងក៏អត់ហ៊ានដែរសំបីតែយើងមានផ្ទៃពោះដើរកាត់ព្រៃទៅអាពោះវែកពោះពឹសពោះស្នានសោងពោះកត្រោងភ្លើងវែកកវៃវែកកមួនវែកតបោកឃើញយើងវាបាក់អទេសទៅលែងរួចចាបាក់អទេសគេថាអូអ្នកខ្លះថាចាញ់រាសីកូនខ្ចីក្នុងពោះតាមពិតមិនមែនទេមកពីអតិពលនៃធម៌របស់ម៉ែនេះព្រំវិហារគ្របដណ្ដប់ការពារកូនសុកចិត្តស៊ូស្លាប់ដើម្បីកូនសំបីតែពោះពឹសហ្នឹងក៏ធ្វើឲ្យអត់កើតដែរវាចាញ់ធម៌ម្ដាយវាបាក់អទេសទៅណាមិនរួចហើយបើយើងប្រសូតឡើងសំបីមានព្រាយកលាភ្លើងចង់មកយកកូនហ្នឹងក៏យកអត់ចោះដែរដោយសារទឹកចិត្តម៉ែសុខចិត្តលះបង់ជីវិតដើម្បីកូនបន្ថយឧបសគ្គគ្រោះថ្នាក់ចឹងបានគេថាទឹកដោះម្ដាយថ្លៃប៉កែបានគាត់យកអាត្មាទៅគាត់ធ្វើបន់កតញ្ញូអាត្មាធ្លាប់ជួបម្នាក់ទៀតទៅស្រុកគេគេយកទៅដាក់លើទូកហើយទៅគេអត់ឲ្យមកផ្ទះវិញទេរាប់ឆ្នាំនៅលើផ្ទុកនៅលើទូកកដាលសមុទ្រគាត់នឹកម្ដាយនឹកឪពុកណាស់ចង់មកហើយសន្យាថាបានលុយកាក់ទៅចិញ្ចឹមម៉ែធ្វើបុណ្យឲ្យម៉ែឥឡូវលុយកាក់បានហើយគេមិនឲ្យឯងមកនៅលើទូករាប់ឆ្នាំហើយបើនៅយូរម៉ែឪចាស់ហើយគាត់ស្លាប់ចោលអស់ទៅធ្វើម៉េចអញ្ចឹងគាត់ចង់មកមកវាមិនកើតនៅកដាលសមុទ្រគាត់ចេះតែបួងសួងគុណទឹកដោះម្ដាយថ្លៃស្រាប់តែអាម៉ាស៊ីននោះម៉ាស៊ីនកប៉ាល់វាខូចដល់លខូចតកែកប៉ាល់ហ្នឹងយកកប៉ាល់ហ្នឹងមកសៀសៀគោកដើម្បីយកមកដូរម៉ាស៊ីនមកដល់សៀគោកគេដាក់កភ្លើងយាមពាត់ជុំវិញអត់ឲ្យកម្មករចុះទេណាចុះគេបាញ់ចោលដាក់កភ្លើងភ្ជុងរួចស្រេចស្រាប់តែគាត់ហ្នឹងអធិដ្ឋានដល់គុណម៉ែគុណឪសុំទៅហើយខ្ញុំសុំទៅហ៎ម៉ែអើយជួយកូនផងលូតទឹកប្រងហែលទៅអាអ្នកកាន់កភ្លើងយាមហ្នឹងដូចជាគ្មានឃើញគាត់អីសោះហែលឆ្លងមកដល់គោកអាអ្នកយាមនៅលើគោកហ្នឹងមិនឃើញទៀតរត់មកដល់ផ្ទះបានមកធ្វើបុណ្យយកអាត្មាទៅនិទានរឿងហ្នឹងប្រាប់ថាអស់ចាពីណាមិនជឿគាត់ជឿតែម្នាក់ឯងទេច្បាស់ខ្លួនចិត្តក្នុងគាត់ច្បាស់ក្នុងចិត្តខ្លួនគាត់ចឹងបានអាត្មាធ្លាប់នៅបាត់ដបងញោមអ្នកបាត់ដបងខ្លះរៀបទៅទាហានណារៀបទៅបំពេញបេសកកម្មថ្វាយអង្គមម៉ែថ្វាយអង្គមឪជូនបាយទឹកម៉ែឪហើយទៅលាទៅហើយដើម្បីសុំពរជ័យពីម៉ែឪគេសុករហូតរស់ទល់តែឥឡូវហ្នឹងឯងមានគ្រូនិងអ្នកធ្វើការរាជការមួយគាត់ចោះបំពេញបេសកកម្មគាត់ធ្វើបុណ្យណារៀបទៅគាត់ធ្វើបុណ្យគឺគាត់និមន្តប្រសង4 5អង្គមកឆាន់ភេសជ្ជៈនៅផ្ទះគាត់ហើយជូនបាយទឹកជូនភេសជ្ជៈម៉ែឪថ្វាយអង្គមម៉ែឪសូត្រមន្តហើយទៅនិមន្តប្រសងឲ្យសឹងនៅនឹងជាមួយគាត់មួយយប់ចឹងទៅសំណេះសំណាលលេងព្រលឹមឡើងគាត់ថ្វាយអង្គមលាទាំងលោកទាំងម៉ែឪទៅធ្វើការចិត្តតែសុខសប្បាយស្រួលមានគ្រូអាត្មាម្នាក់គាត់ជាអ្នកដឹងគុណម្ដាយចិញ្ចឹមម្ដាយឪពុកនឹងរហូតហោហែញោមក៏ស្រាប់តែដឹកម្ដាយមកវត្តជួបលោក ដឹកម្ដាយមកវត្តរាល់សិលជួបលោកទៅគាត់មានចំណេះផ្សេងផ្សេងគាត់មកឃើញលោកចង់រៀនគាត់មកបង្រៀនលោកអត់យកលុយទៀតដល់តែគាត់មានធម៌កតញ្ញូល្អថ្ងៃមួយត្រូវចេញមកភ្នំពេញការងារជាក្រុមរបស់គាត់ពួកអ្នកក្រុមហ្នឹងដល់ម៉ោងគេត្រូវចេញមកគេទៅហៅគាត់គាត់ហ្នឹងដូចជាមកមិនបានភ្លេចមួកបន្តិចភ្លេចកម្មាបន្តិចភ្លេចខោអាវបន្តិចភ្លេចឯកសារបន្តិចរើចុះរើឡើងទៅវាយូរម៉ោងគេពួកឡានហ្នឹងគេអត់ចាំទេគេទៅចោលណាអញ្ចឹងគាត់ក៏ដូរចិត្តថាអញ្ចឹងទៅមុនខ្ញុំចាំខ្ញុំទៅតាមក្រោយចាំស្អែកដល់តែពួកឡានហ្នឹងមកមកក្រុមហ្នឹងមកដេកផ្ទះគេយប់ហ្នឹងមានបញ្ហាផ្ទះគេហ្នឹងបាត់លុយអស់ប្រមាណលានណោះដូច្នេះអ្នកប្រមាណអ្នកនោះជាប់វគ្គពាន់ជាមួយនឹងការស្នាក់នៅបាត់លុយស្រាប់តែគាត់រួចខ្លួនណាស្អែកមកសុខសប្បាយរហូតទៅចែញោមមើលឃើញណាហើយយើងអត់ដឹងទេអត់ដឹងថាមានទេវតាថែអាសាអ្នកដែលមានធម៌កតញ្ញូទេអ្នកដែលគេជួបបទពិសោធន៍ផ្ទាល់គេសារភាពថាពិតជាមានមែនអានិសង្សបុណ្យកតញ្ញូនេះពិតជាមានឯងវាគ្មានភ្លេចអីសោះប៉ុន្តែមិនដឹងថាចិត្តអីខាត់មិនឲ្យទៅមានច្រើនរឿងអាត្មាធ្លាប់ជួបផ្ទាល់ទាហាននោះដែលរៀបទៅទាហានថ្វាយអង្គមលាម៉ែសុំពរជ័យធ្វើបន់ជូនបាយទឹកម៉ែដល់ទៅពេលគាត់ទៅជំនាន់យូរហើយមិនមែនឥឡូវទេអាពីមុខហ្នឹងគ្នាគាត់ដើរ4 5នាក់វាមានមីនហើយស្រាប់តែគេសុំដេកេះគាត់អុចប្រៃហូតដេកេះពីកប៉ៅមកធ្លាក់ប្រុចតឹងស្មៅស្មៅរាក់រាក់សោះរអត់ឃើញដេកេះហ្នឹងរមិនចេះឃើញគាត់នៅតែវែកស្មៅរចុះធ្លាក់តនឹងលន់អប្រុសហើយពីក៏រមិនឃើញអាអ្នកពី3នាក់នោះដែលគេអត់មានធေါ်អត់មានអាអីណាគាត់ធ្វើដំណើរទៅមុខទៀតចោលរតែម្នាក់ឯងនៅហ្នឹងទៅដល់អាអ្នក3 4នាក់ដើរទៅមុខជន់មានផ្ទុះក្រាំងបាត់អស់ហលីងហើយផ្សែងធ្លុបបាត់ផ្សែងអស់ទៅមនុស្សនេះរត់តែកេះឃើញវិញផ្លែតនៅមុខហ្នឹងសោះអញ្ចឹងយកមើលឃើញដែរហាក់ដូចជាគេការពារម្នាក់នេះមិនឲ្យគ្រោះថ្នាក់ទេម្នាក់នេះត្រូវទៅរស់រៀនមានជីវិតអញ្ចឹងគេការពារអញ្ចឹងនៅប្រទេសចិនកូនកតញ្ញូដែលដឹងគុណឪពុកម្ដាយនឹងមួយគាត់អង្គុយលេងនៅក្រោមអាគារបាក់បែកហើយគាត់ត្រេះក្រក្របឃ្លីនឹងលេងដល់តែត្រេះត្រេះត្រេះទៅស្រាប់តែក្របឃ្លីនឹងវាធ្លាក់ពីដៃរមៀលរាវទៅក្រៅផ្ទះហើយគាត់ដេញចាប់មិនជាប់សោះចាប់ប្រផាត់ប្រផាត់ប្រផាត់ក្របឃ្លីនឹងចេះតែនាំគាត់រត់រហូតដល់ក្រៅផ្ទះរត់ទៅផុតបាក់ផ្ទះនឹងមកស្រឹបស្រឹបស្រឹបទាំងអស់ហើយបើសិនជាកុំរត់តាមក្របឃ្លីគាត់រត់អត់តនេះគឺផ្ទះនឹងសកត់គាត់ស្លាប់ប៉ុន្តែក្របឃ្លីនឹងនាំគាត់រត់ចេញពីផ្ទះបានគាត់ភ្ញាក់ខ្លួនព្រឺថាអបនអានិសង្សតាមជួយពិតជាមានមែនហើយចឹងតើមនុស្សអ្នកដែលគេនៅលើទូកនោះគេថាខ្ញុំកណាដល់នៅលើទូកមិនដឹងធ្វើអីមកយប់មកយប់បើកធរលោកទេសដល់តែបើកធរលោកទេសស្ដាប់ទៅគាត់យល់រឿងគុណកតញ្ញូនឹងមែនទែនគាត់ជឿទៅលើគុណម៉ែឪគាត់ឥឡូវគាត់បានរស់សុខសន្តិភាពគាត់មកដល់ធ្វើបុណ្យជូនម៉ែជូនឪបានគាត់គោរពម៉ែឪជឿណាស់បានអាត្មាលើកឡើងពីរឿងតួអង្គពពោធិសត្វជាតិណាក៏ព្រះអង្គទៅជំនួញជួញប្រែទេវតាតាមថែអាសាសុខសប្បាយរហូតបែបហ្នឹងក្នុងកម្ពីគេបាននិយាយពីពីរអ្នកបងប្អូនប្អូនហ្នឹងស្រីបងហ្នឹងប្រុសហើយបងហ្នឹងទៅបួសហើយបងហ្នឹងទៅបួសប្អូនហ្នឹងចេះតែឌឺដងថាលបងឯងបានប៉ុនហើយទៅបួសឯខ្ញុំនៅផ្ទះអត់បានប៉ុនទេលបងបញ្យល់ថាប្អូនកុំគិតអញ្ចឹងប្អូនឯងនៅផ្ទះនេះពង្រើព្រះនៅផ្ទះបានប៉ុនដូចធ្វើប៉ុនជាមួយព្រះផ្ទាល់នរណាគេព្រះនៅផ្ទះគឺម៉ែឪហ្នឹងអញ្ចឹងម៉ែឪចាស់ចាស់នៅផ្ទះប្អូនឯងបានប៉ុនខ្លាំងណាស់រាប់មិនបានទេណាប្អូនហើយបើប្អូនឯងចង់បានប៉ុនឲ្យខ្លាំងលើសនឹងទៀតប្អូនឯងមើលតអ្នកស្រុកគេធ្វើប៉ុនទៅជួយគេទៅលើកចានលើកឆ្នាំងជួយលើកនេះលើកនោះធ្វើអីធ្វើគេទៅប្អូនឯងនឹងបានប៉ុនកាន់តែខ្លាំងប្អូននឹងធ្វើតាមបងនៅផ្ទះនឹងចេះតែចិញ្ចឹមម៉ែឪចាស់ចាស់ដាំស្លបបរបៀកភេសជ្ជៈទឹកត្រជាក់ទឹកក្តៅគក់ច្បាច់អស់អញរំកិញចិត្តហើយតអ្នកស្រុកមានរវល់បនទៀនគាត់ទៅហើយក្រាលកតេលខ្នើយឈាមចំព្រះព្រំរនាំងវាំងននរៀបទៀនធូបបាយសីប្រៃមលូស្លាអាសនៈរៀបចំបាយទឹកនំចំណីជូនភ្ញៀវធ្វើដូចឯងនឹងគេជួលចឹងប៉ះគ្មានជួលទេគាត់មកជួយដោយស្មោះហើយលើកថ្វាយអង្គមជូនប៉ុនទៅដល់ឪពុកម្ដាយឧទ្ទិសដល់ដូនតារាល់រាល់ប៉ុនដើរឡើងថ្នឹកជាមួយយាយយាយថ្ងៃក្រោយមកទៀតបងលោកនឹងឡើងធ្វើជាមន្ត្រីសង្ឃគ្រប់គ្រងនៅក្នុងវត្តអ្នកចាត់ចែងប្រសង់ទៅបន់ថ្ងៃមួយគេទៅបន់នៅត្រើយម្ខាងហើយគេត្រូវជិះទូកយាយយាយតាតាឡើងទូកទៅជាមួយលោកព្រាតនាងនេះអាឡៃដាំស្លបបរបៀកបញ្ចុកម៉ែឪចាស់សិនចាំទៅតាមទៅដល់មាត់កំពង់គេចេញចោលបាត់ឈរសំណោះបើអញស្រោតរូតមកពីព្រឹកមកតន់គេប៉ុន្តែបើអញមកចោលម្ដាយឪពុកវាអត់កើតអញ្ចឹងអាឡៃដាំស្លបបរបៀកបញ្ចុកម៉ែឪឥឡូវទូកគេចោលបាត់ ទូកគេទៅចោលបាត់អញ្ចឹងជ្រះថ្លាណាស់ចង់ទៅបថុយចុះហែលទឹកនឹងទៅឲ្យទឹកទលេដ៏ជ្រៅហូរឲ្យវឹងទៅតឹងក៏ធំប្រហែលជាអាចជាង1គីឡូនោះនាងនឹងស្ម័គ្រចិត្តចុះទឹកលុយហែលទឹកទៅញោមទេវតានៅតំបន់នឹងជំនុំគ្នាផ្លែតណែវើយអត់បានទេនាងនេះកូនកតញ្ញូណាអញ្ចឹងម៉ែឪរាល់ថ្ងៃពួកយើងជាទេវតាហ្នឹងត្រូវមានសិទ្ធិថែរក្សាកូនហ្នឹងតែហ៊ានកូននឹងស្លាប់យើងហ្នឹងក៏រឿងដែរប្រអិនមកទៅរករឿងយើងហើយយើងទៅកោះខ្យល់ឡាបើដូច្នេះត្រូវតែការពារនាងនឹងកុំឲ្យស្លាប់អីសោះដូច្នេះនាងនឹងចុះហែលទឹកទៅទេវតានៅចាំមើលជុំវិញនឹងរហូតមានឯណាញោមចុះទៅអត់លិចអត់លងទៅដល់ត្រោយមកខាងផ្អើលពេញរោងប៉ុនគេថាទឹកទលេដ៏ជ្រៅហូរឲ្យវឹងឲ្យចុះមិនក៏នាងឆ្លងផុតមកបានសក់អត់លិចអត់លងនាងនឹងថាខ្ញុំនឹកដល់គុណម៉ែគុណឪដែលខ្ញុំខំចិញ្ចឹមបុណ្យខ្ញុំធ្វើសូមឲ្យខ្ញុំឆ្លងរួចដោយប្រាថ្នាអញ្ចឹងស្រាប់តែខ្ញុំឆ្លងមកវាបានអត់លិចចឹងទៅបានភិក្ខុសង្ឃក្នុងរោងពយលប្រាប់ថាណញោមមើលឃើញនេះនេះហ่ะអានិសង្សកតញ្ញូទេទេវតាជួយថែនាងនឹងនាងនឹងមិនទាន់ត្រូវស្លាប់វាបន្ទុដែលត្រូវស្លាប់នឹងវាមិនទាន់គ្រប់ហើយមនុស្សណាបន្ទុស្លាប់គ្រប់អត់នៅទេដល់នាងធ្វើអំពើបុណ្យច្រើនបន្ទុវាមិនទាន់គ្រប់ដូច្នេះទេវតាត្រូវមានសិទ្ធិថែអាសាកូនកតញ្ញូហ្នឹងអញ្ចឹងនឹងអានិសង្សកតញ្ញូអញ្ចឹងដូចជាព្រះអង្គកើតជាជំនួសណាញោមលិចសមុទ្រក្នុងសំពៅគេស្លាប់អស់មានទេវតារសាសមុទ្រហ្នឹងជួយបជាបជាយកមកគោកឲ្យតលបានញោមមើលឃើញដែរព្រះអង្គកើតជាសវណ្ណសាមគេបាញ់ត្រូវព្រួញចិត្តទាំងស្លាប់ហើយទេវតាមកជួយព្យាបាលឲ្យរស់រៀនមានជីវិតមកវិញចាំម៉ែចាំឪតទៀតឃើញដែរនឹងបានថាអានិសង្សកតញ្ញូទេវតាថែអាសាគេហៅកូនមិនចយុតថងតណឹងបានជាលោកសំដែងថាយោមេតរੰបិតរੰវាមកចោថាមេនបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរੰនរੰកូនប្រុសស្រីណាមានធម៌កតញ្ញូចិញ្ចឹមឪពុកម្ដាយប្រកបដោយធម៌កតញ្ញូប៉ុណ្ណេះកូននឹងទៅរកចំនួនជួញប្រែទីចិត្តទីឆ្ងាយទេវតាតាមថែអាសាតាមស្រឡាញ់ការពារបានសុខចម្រើនគ្រប់ទិសទីកន្លែងនោះនោះរហូតអញ្ចឹងញមើលណានេះពាក្យព្រះអង្គទ្រង់សម្ដែងមកបានលើកឡើងថានៅស្រុកខ្មែរយើងសពថ្ងៃកូនមានធម៌កតញ្ញូចិញ្ចឹមម៉ែឪធ្វើបុណ្យជូនម៉ែឪនេះវាមិនសូវសបោទេណាញោមព្រះពុទ្ធលោកទ្រង់សម្ដែងថាបុគ្គលរកបានដោយកម្រក្នុងលោកនេះគឺមានពីរពួកមួយពួកគឺបុព្វការីយបុគ្គលបានដល់អ្នកម៉ែឪនឹងអ្នកធ្វើឧបការៈមុនឯមួយពួកទៀតគេហៅថាកតញ្ញូកតវេទីបុគ្គលបានដល់កូនណាដឹងកូនឲ្យធ្វើតបវិញហើយបើឲ្យវាស្របគ្នាឲ្យដូចគ្នាទាំងពីរហ្នឹងវាអត់សូវមានច្រើនមានតែមួយខាងម៉ែឪម្នាក់ចិញ្ចឹមកូន10នាក់រស់ដោយស្រួលប៉ុន្តែកូន10នាក់ចិញ្ចឹមម៉ែឪ2នាក់ហ្នឹងវេទនាចិញ្ចឹមណាស់កាន់តែចាស់ទៅបើសិនជាម៉ែឪនឹងមិនមានទ្រព្យមិនមានលុយខ្លួនឯងឯងសង្ឃឹមចាំរស់ដោយសារកូនមុខតកូនប្រចាំគ្នាដាច់បាយដុំដុំហើយចាយលុយគេវាពិបាកណាស់បើអញមានលុយអញទៅរកស៊ីកម្លាំងអញអញសំណុកចាយដល់តែចាយលុយគេពិបាកគេទៅធ្វើការគេឲ្យអញមើលកូនឲ្យគេមកវិញគេលូគេទៅតំពិបាកណាស់វាអញ្ចេះឯងចាស់ត្រូវការគេគក់ច្បាច់ថែទាំឥឡូវមិនបាច់គេគក់គេច្បាច់គេកុំឲ្យតែគេលូគេទៅតំទៅលេបបាយគេចូលហើយឥឡូវលេបវាមិនចូលទៀតខោអាវក៏គេមិនគក់ឲ្យហើយណាគក់ច្បាច់ឲ្យអញក៏គេមិនខ្វល់គិតតែប្តីប្រពន្ធកូនគេដល់គិតសពមើលទៅពិបាកបានជាលោកថាម្ដាយនឹកកូនដូចជាបាបដិញក៏ប៉ុន្តែបើកូននឹកម៉ែវិញដូចព្រះបែរក្រោយបើអញ្ចឹងពិបាកណាស់មានន័យថាកូនចៅនឹកដល់ម៉ែឪមិនសូវទេញោមហើយបានជាយើងអប់រំដឹកនាំកូនឲ្យធ្វើអំពើល្អមានការធ្វើបុណ្យសន្ទានជាដើមកូនគ្រួសារណាដែលដឹងគុណឪពុកម្ដាយញោមជាណាមមើលគ្រូមុនអាគមមហាស្នេហ៍សារិកាលិនថោងវានៅតែមិនប្រកែស្មើកូនមានធម៌កតញ្ញូកូនណាមានធម៌កតញ្ញូមហាស្នេហ៍តាក់ដោយទេវតាតាក់ដោយមនុស្សតាមស្រឡាញ់មនុស្សគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេហៅមហាស្នេហ៍ប្រកែបំផុតហើយនិយាយពីសុភមង្គលក្នុងក្រុមគ្រួសាររត់ទទួលទានមានបានកើតកាលវិលគុំតិចតិជុំរហូតតទៅដោយសារមានធម៌កតញ្ញូលោកថាមង្គល38ប្រការទេវតារមមិនឃើញអស់ពីដណ្ដប់ឆ្នាំព្រះអង្គរកឃើញមង្គលមហាមង្គលដែលហៅថាមង្គលដ៏ឧត្តមមាន38ប្រការក្នុងនោះមានមង្គលមួយនោះមង្គលទី11ព្រះអង្គសម្ដែងថាការទំនុកបំរុងមេត្តាបិតាមេត្តាបិតុឧបដ្ឋានੰអេតាមមង្គលមុត្តមੰកូនចៅណាគ្រួសារណាទំនុកបំរុងមេត្តាបិតាឈ្មោះថាមង្គលដ៏ឧត្តមគ្រួសារហ្នឹងនឹងមានសុភមង្គលហើយចឹងសុភមង្គលមកពីពីណាមកពីធ្វើព្រះឲ្យក្នុងផ្ទះហ្នឹងឲ្យតិចតិជុំក្នុងពោអាវាតឪពុកវិសាខាផ្ដាំវិសាខាហើយរសាភ្លើងលើផ្ទះរសាទេវតាលើផ្ទះរសាភ្នក់ភ្លើងអង្គុយឲ្យស្រួលដេកឲ្យស្រួលបរិភោគឲ្យស្រួលមានន័យថាកុំឆ្ងាញ់ តែមាត់ឯងមើលម៉ែឪចាស់ផងលេបរួចឯងមិនរួចនោះអង្គុយតាណាមើលឃើញឪពុកក្មេកម៉ែក្មេកផងឃើញប្តីផងកុំឲ្យឃើញតែប្តីអត់ភ្លេចអ្នកអត់ឃើញម៉ែឪកាលមិនទាន់មានប្តីមានប្រពន្ធបានត្រីបានកែបបានក្តាមយកទៅឲ្យម៉ែឪហើយដល់តែពេលឥឡូវនេះមានប្រពន្ធមានកូនបាននំបន្តិចឪយកទៅឲ្យម៉ែវាបន្តិចយកឲ្យអូនភ្លេចម៉ែភ្លេចឪអស់អញ្ចឹងបានថាអង្គុយឲ្យស្រួលមើលម៉ែមើលឪផងដេកឲ្យស្រួលកុំចេះតែបានជុំគ្នាចូលបន្ទប់តាំងពីក្បាលប្រលប់មើលម៉ែផងអត់ស្រួលខ្លួនមិនទាន់សម្រានផងក៏មិនដឹងមើលឪផងបានលោកថារសាទេវតារសាភ្លក់ភ្លើងភ្នក់ភ្លើងលើផ្ទះមិនប្រយ័ត្នឆេះផ្ទះបានប៉ុន្តែបើប្រយ័ត្នអាចយកមកដាំបាយដាំទឹកស្រួលយ៉ាងណាមិញព្រះលើផ្ទះបើធ្វើឲ្យព្រះនេះក្តៅក្រហាយគ្រួសារនេះក្តៅក្រហាយហ្មងបន្តិចឆ្លោះទាស់លាស់លែងលះបន្តិចប្តឹងផ្ដាល់បន្តិចជេរបចោវាយគ្នាបោកកតិនបោកអដេញក្អមឆ្នាំងនឹងខ្ទេចខ្ទីអស់ពីមួយថ្ងៃត្រូវគ្នាទៅទិញមកទៀតបានកតិនថ្មីក្អមថ្មីមកពីមួយថ្ងៃឆ្លោះគ្នាវាយកតិននឹងចោលអស់បោកក្អមនឹងចោលអស់មួយជីវិតឃើញតែឆ្លោះគ្នាវាយទិញវាយទិញទៅរហូតមិនសូវមានសុភមង្គលតាមពិតមកពីធ្វើឲ្យព្រះនៅលើផ្ទះក្តៅក្រហាយមានទេវតា3ពួកចាំបារាមុខចាំចាំជន់យើងបន្ថែមមួយកន្ធប់ពោវាកន្ធប់ពីរវាពួកជំនាញផ្ទះជំនាញទូកជំនាញអាទេសពួកនេះកាចណាស់បើយើងដឹងគុណម៉ែពួកនឹងថែអាសាយើងហ្មងលក់ដូរក៏ដាច់ជាងគេធ្វើអីក៏ប្រកែជាងគេប៉ុន្តែបើមិនដឹងគុណម៉ែលក់ក៏មិនសូវដាច់រកស៊ីក៏មិនសូវចំណេញពួកនោះវាចាំចាំដាក់បារាមុខយើងចាំជន់យើងបន្ថែមណាពួកកាចណាពួកជំនាញផ្ទះនេះហើយបើយើងដឹងគុណម៉ែឪម្ចាស់ផ្ទះមិននៅក៏ហៅមានគេឆ្លើយដែរចៅអត់ហ៊ានលួចទេចូលមកអត់សូវលួចបានទេម្ចាស់ផ្ទះមិននៅចៅចូលមកពួកជំនាញផ្ទះនិមិត្តធ្វើឲ្យឃើញម្ចាស់ផ្ទះដើរចុះដើរឡើងចោលរត់បាត់ជើងកាលមនុស្សខ្លះដើរមកប្រុងលួចស្រាប់តែលឺមាត់មនុស្សនិយាយលើផ្ទះហ្នឹងម្ចាស់ផ្ទះគេនៅតែរត់បាត់ជើងកាលស្រែកហៅទៅលឺឆ្លើយទៀតនោះក៏មានដែរហើយមួយទៀតនាគោវានាគីវាពួកទេពតាដែលចេះប្រែកាឡាធ្វើជាយមបបាលមកលបមើលយើងតែណាធ្វើបាបម៉ែឪខ្លាំងរស់មិនបានយូរទេញោមមកយមបបាលយកទៅមុនហើយព្រោះសំបន្ទុកគ្រប់ល្មមយមបបាលយកទៅវិញចេះឲ្យតែធ្វើបាបម៉ែឪហើយមិនសូវដឹងគុណមិនសូវដឹងទោសអីច្រើនរស់អត់សូវបានយូរប្រហែលពួកហ្នឹងកាចតាទី3ពួកគេហៅថាពួកយៈខោវាយៈខៃវាពួកហ្នឹងពួកអាព្រាយដើរស៊ីពែប្រលប់ប្រលប់ដល់ជួនណាថាពួកអាយៈហ្នឹងដើរស៊ីពែប្រលប់ប្រលប់ពួកហ្នឹងកាចណាស់បើអ្នកណាដឹងគុណឪពុកដឹងគុណម្ដាយអត់ហ៊ានបៀតបៀនទេតាមថែអាសាប៉ុន្តែបើថាមិនបៀតបើថាមិនដឹងគុណឪពុកមិនដឹងគុណម្ដាយទេពួកហ្នឹងវាបៀតបៀនអញ្ចឹងបានលោកតណាលថាសាលាឈរទៀនមួយនៅតាមផ្លូវក្នុងព្រៃឪពុកហើយកូន2នាក់កូនតូចមកសម្រាកនៅសាលាឈរទៀនហ្នឹងស្រាប់តែយៈហ្នឹងវាចេញដើររកចំណីវាចង់ចាប់ស៊ីដែនដីវាដែនដីវាវាចង់ចាប់ស៊ីប៉ុន្តែបើសិនជាកូនហ្នឹងមានធរជាមួយឪបើឪហ្នឹងមានធរសពបរោះធរព្រំវិហារគ្របលើកូនយៈអត់មានសិទ្ធចាប់ទេហើយបើចឹងធ្វើតេស្តសាកមើលសិនឡើងទៅលើធ្នឹមសាលាយកអាកតិចឈើប្រុយស៊ីនឹងរយតម្លាក់មកលើច្រមុះកូនកូននឹងវាឆ្លក់វាកដាស់ឆែឆែតឪនោះស្រឡាញ់កូនអាណិតជូតអាណិតជូតចេះជូនពោជាណាកូនជាគេងទៅណាកូនស្បើយស្បើយណាកូនជាណាអាយៈចាប់ស៊ីមិនកើតឪគេនេះល្អជាមួយកូនណាធွာគេដូចលបងអញ្ចឹងក្របពាត់ជុំវិញដូចអាមុងឆាត់អញ្ចឹងញោមក្របការពារកូនជាប់អញ្ចឹងយៈចាប់កូននេះមិនបានទេបើឪគេការពារម្លឹងម្លឹងហ៎ហើយបើអញ្ចឹងកូននឹងដឹងតែកូនល្អមួយហើយដោយយៈដែលឪនឹងល្អមួយហើយដែលចាប់កូននឹងមិនបានដោយសារឪនឹងមានធម៌ឥឡូវនិយាយពីចង់សាកចិត្តកូនវិញម្ដងបើកូននឹងមិនដឹងគុណឪទេចាប់កូននឹងហ្មងបើអញ្ចឹងរយទៅលើច្រមុះឪម្ដងមើលកូននឹងថាម៉េចដែររយទៅច្រមុះឪឪនឹងកដាស់ឆែតឆែតឆ្លក់កូននឹកថាកាលអញកដាស់ឪជូនពរអញឲ្យជាឥឡូវឪកដាស់ម្ដងអញជូនពរឪវិញជាណាពុកជាកុំឈឺពុកណាឆែតឆែតជាពុកជាស្បើយស្បើយអាយៈថាអូចាប់គេមិនបានមែនគេស្រឡាញ់គ្នាការពារគ្នាទៅវិញទៅមកអញ្ចឹងយើងអត់មានសិទ្ធចាប់គេទេតែចាប់មានទោសត្រូវថ្មោងប្អិនទៅឡើយបើអញ្ចឹងអត់ហ៊ានចាប់ទេទុកឲ្យរស់បានខ្មែរយើងឲ្យតែយាយយាយនៅជាមួយចៅអីឃើញចៅកដាស់ឆែតឆែតគាត់ជូនពរចៅស្បើយណាចៅស្បើយដល់ថាតតគ្នារាប់រយឆ្នាំមកទៅកដាស់ឆែតបោយចៅកដាស់ឆែតបោយបោយចៅបោយនឹងបោយស្អីទេតាមពិតស្បើយបើវាคลายមកទៅជាបោយអស់លីងទៅអាហ្នឹងគេជូនពរចៅក៏បោយយៈចាប់ដល់អញ្ចឹងទៅសុកទាំងយាយសុកទាំងចៅនៅមានពួកកាចមកដោយខ្លួនមកក្រុមទៀតគេហៅថាកំភន់ធូវាកំភន់ធីវាកំភន់ដូកំវាកំភន់កំភន់ឌីវាពួកនឹងពួកយៈកំភន់ពួកអរិយទឹកគេហៅថាយៈដែលមានពោះប្រប៉ិនពីងអងឬមានលឹងប្រប៉ិនកមហើយស្គាល់លឹងហើយអត់នោះគេថាពួកនឹងកាចបើយើងអត់មានធ ធម៌ទេចោះទៅកន្លែងវាច្រើនតែអាយុខ្លីចោះទៅវាមានសិទ្ធចាប់យើងប៉ុន្តែបើយើងមានធម៌កតញ្ញូបើយើងមានធម៌ហិរិអោតបៈខ្លាចបាបចេះដឹងគុណទោសខុសត្រូវពួកអត់ហ៊ានបៀតបៀនទេពួកនឹងអត់ហ៊ានបៀតបៀនយើងទេហើយបើថាយើងអត់មានធម៌ទេចោះទៅបានដៃពួកវាចាប់វ៉ាប់ឥឡូវហើយពួកនឹងកាចតាញោមកន្លែងដែលវានៅរងចាំគេហៅឆ្កោបភាសាសម័យអង្គរឆ្កោបឆ្កោបដូចកុងត្រូលដូចប៉ុស្តិ៍ប៉ូលីសកន្លែងចាំចាប់អាហ្នឹងគេហៅឆ្កោបហៅរាប់រយឆ្នាំមកคล้ายទៅជាជើងកបតាមពិតឆ្កោបពេលវាដើមមកយូរទៅឆ្កោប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 ជើងកបបដ ாய் ទៅញោមញាតពុទ្ធបរិស័ទដូច្នេះមនុស្សដែលមានធម៌កតញ្ញូទេវតាតាមថែអាសាមិនមានឧបសគ្គគ្រោះថ្នាក់ប៉ុន្តែបើផ្ទះណាកូនចៅមិនមានធម៌កតញ្ញូទេវតានឹងបរាមុខបានព្រះអង្គបញ្ជាក់ប្រាប់មិញក្នុងមង្គលថាបើកូនចៅថែរក្សាម៉ែឪនឹងឲ្យរស់ដោយប្រពៃប្រកបដោយធម៌កតញ្ញូកូនចៅនឹងរស់ស៊ីមានបានគ្រួសារនឹងសុខសប្បាយប៉ុន្តែក្នុងបរាភវៈសោតវិនិច្ឆ័យមាន12កង12វិនិច្ឆ័យព្រះអង្គបញ្ជាក់មួយវិនិច្ឆ័យទី4ថាយោមេតរាំងបិតរាំងវាណោះណាអឺហើយលោកថាអឺអ្នកវិនតតិអ្នកវិនតតិពហុអ្នកវិនតតិតែមិនទេអ្នកអឺពហុសន្តោអ្នកអ្នកអ្នកភេកតកតកតយោបណੰពហុសន្តោចុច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 តាំងបរាភវៈតោមុខੰលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យចុចចុចចុចនាំឲ្យអីទេភ្លេចបាត់ទៅនាំឲ្យវិនិច្ឆ័យញោមញាតដឹងដែរតាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យលោកថាឲ្យច្បាស់ចែបើសិនមានទ្រព្យធនហើយប្រលែងម៉ែឪចោលមិនចាំម៉ែឪវិនិច្ឆ័យហើយវិនិច្ឆ័យស្អីខ្លះបន្តិចកូនឈឺបន្តិចខ្លួនឯងឈឺបន្តិចរកស៊ីខាតលក់ដូរខាតគេទម្លាក់ពីការងារបង្កើតទៅជាទំនាស់បង្កើតទៅចំនួនជាមួយគេអូយឧបសគ្គគ្រោះថ្នាក់រហូតដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោយអូនដាក់អរិយជាន់ណាអញទៅរកគ្រូរកមកគ្រូគេវាយអតៈចេញមកអតុយគូគវិគូគវិក៏មិនបាខាងម៉ែក៏មិនបាខាងឪទិញនំមកកោទៅដាក់គល់ថ្នោតមិនបាខាងម៉ែខាងឪអើយសាបសោយទៅប៉ុន្តែមិនបានៅរស់ហើយជាងោនេះអត់គិតទេវាខុសមិនបានៅរស់ហើយនេះតាម៉ែឪដែរឯងយកតែកោទៅសែនគល់ថ្នោតនោះសែនបានតែចេញផុតក្មេងកបីបានដៃអញមិននេះកូនចៅនៅតាទៀតណាសួរស្រួលក្មេងកបីយកមិនតាន់យកទៅខ្លួនឯងនោះជាក់ជាក់កូនចៅក្តៅក្តៅលោកតាសុំសបកវិញយកទៅវិញអស់ញោមញាតពុទ្ធបរិស័ទដូច្នេះហើយបានជាលោកបញ្ជាក់ប្រាប់ហើយណាពហុសន្តោអ្នករផអ្នកអ្នកបច្ចេថៈតាំងប្រាភវៈតោមុខខੰបើសិនជាយើងមិនដឹងគុណម៉ែឪទេទុកម៉ែឪចោលគ្រួសារនឹងនឹងវិនាសអញ្ចឹងផ្ទុយទៅវិញបើកូនចៅបីបាច់ថែអាសាការពារម៉ែឪជាមហាស្នេហ៍ប្រកែបំផុតមនុស្សយើងមានជំនឿជឿបាក់ទឹកបាក់ដីញោមជឿដែរពពុទ្ធលោកសំដែងមិនតាន់អស់ដូចថាយើងដឹងថាអស់ចាហើយប៉ុន្តែដល់យើងឃើញផ្ទាល់បានអស់ចាមែនលោកឃើញមនុស្សខ្លះជឿងប់បើថាជឿព្រះជឿយកតែមែនទែនគិតតែពីរឿងព្រះចង់យកព្រះមកបៀមក្នុងមាត់យកព្រះស្ពាយថាយកព្រះសុំលេខឆ្នោតពីព្រះពឹងឲ្យព្រះជួយថែអាសាបើព្រះមិនជួយបោះព្រះចូលក្នុងបឹងទៀតជួអត់ធប់ថ្វាយរងថ្ងៃមិនឃើញមកជួយអញរស់ស៊ីមានសោះជឿអញ្ចឹងទៅជឿព្រះហើយលោកតែជឿព្រំជឿឯងមែនទែនចង់អាណាជឿតាមព្រំមិនថាព្រំសម័យដើមទេសម្បីព្រំណាក៏ជឿដែរឲ្យតែព្រំជឿទាំងអស់បាក់ភ្លុកទឹកភ្លុកដីទៅអើយជឿហើយអ្នកជឿគ្រូនឹងអញ្ចឹងដែរឲ្យតែលឺថាគ្រូណាប្រកែទៅអូជឿហើយដល់ទៅពេលអ្នកជឿទេពតាអូយគិតតែបួងសួងទេពតានិយាយពីជឿបានប្រពុតលោកទាញជំនឿទាំងអស់នឹងមកអ្នកជឿព្រំព្រះអង្គថាមេដាបៃតាយើងនឹងឲ្យព្រំមេដាបៃតាយើងនឹងជាព្រំលោកមានព្រំវិហារធម៌អញ្ចឹងបើបាក់ជឿព្រំណែកុំភ្លេចព្រំនៅលើផ្ទះហើយណាហើយតែអត់ព្រំហ្នឹងទឹកភ្លៀងចូលហើយណាញោមផ្ទះយើងមានសិទ្ធិព្រំមែនទេញោមតែអត់ព្រំលេចទឹកភ្លៀងដូច្នេះលោកមានព្រំវិហារធម៌ក្រាលក្របដល់រូបរាងកាយកូនដោយអាចារ្យបញ្ជាក់ក្នុងសន្ទរកថាអញ្ចឹងម៉ែឪយើងនឹងឲ្យជាព្រំមុនគេកុំអាចទៅជឿព្រំឯណាណីអីកុំអាលអីអ្នកខ្លះជឿទៅលើទេវតាអត់ទេវតាព្រះអង្គថាម៉ែឪយើងនឹងទេវតាមុនគេថែអាសាកូនតាំងពីនៅក្នុងផ្ទៃរហូតប្រសូតមកត្រូវគោរពទេវតាលើផ្ទះនេះមុនគេអង្គទាញមកទៀត អ្នកខ្លះជឿគ្រូអូអញសូមរំលឹកគុណគ្រូអ្នកភ្លេងអ្នកផ្លត់អ្នកក្បាច់អ្នកគុណថ្វាយអង្គមគ្រូបែបណែឡានដឹកអង្គបែបព្រាមហែកណែជាត់កោតឯណាចេះតែថ្វាយអង្គមគ្រូបានព្រះអង្គលោកទាញមកមេត្តាបិតាយើងនឹងជាគ្រូមុនគេដែរមុនគ្រូដតីអ្នកខ្លះជឿព្រះព្រះអង្គទាញមកទៀតម៉ែឪយើងនឹងឲ្យជាព្រះបើអញ្ចឹងសរុបទៅព្រំផងព្រះផងគ្រូផងនៅទេវតាផងគឺម៉ែឪយើងនឹងដដែលនិយាយដោយខ្លីទៅជឿស្អីឯណាខាងក្រៅលើសម៉ែឪគ្មានម៉ែឪនឹងមុនគេទាំងអស់អញ្ចឹងម៉ែឪស្រឡាញ់កូនស្រឡាញ់ស្មោះញោមជឿអត់ណែអ្នកដតីគេស្រឡាញ់យើងណាជួនកាលមកពីយើងស្អាតមកពីយើងឆ្លាតមកពីយើងប៉កែរស់ស៊ីហើយហ៊ាននឹងអង្គុយប្រឡាត់យកស្បែកពីក្នុងមកដាក់ខាងក្រៅគេលែងស្រឡាញ់អស់ហើយប៉ុន្តែម៉ែឪបង្កើតកូនមកហើយទោះបីមាត់វាច្រមុះវល់ទៅណាក៏នៅតែស្រឡាញ់កូនដែរអឺកូនខ្វាក់ខ្វិនខ្វងពីកាយវិរិយអីក៏នៅស្រឡាញ់ដែរគេស្រឡាញ់យើងគេរើសណាស់បើមិនល្អគេមិនស្រឡាញ់ទេតើឡើយមានប្រយោជន៍អញ្ចឹងបានគេថាម៉ែឪស្រឡាញ់កូនស្មោះណាស់ម៉ែឪនេះគឺពិតជាព្រះសម្រាប់កូនមែននរណាថាព្រះប្រពុតស្រីម្នាក់យកចេកទៅថ្វាយព្រះឲ្យវត្តហ៎ម៉ែនៅឯផ្ទះឯណាម៉ែនៅឯផ្ទះហ្នឹងគាត់ចាស់កូនហ្នឹងមើលមិនសូវឃើញទេហើយចំណាស់ហ្នឹងដូចជាចាស់អាខ្ទង់ប្រហែលលោកយាយស៊ីនហ្នឹងយ៉ាងណោះលោកយាយស៊ីនមួយណាហ្នឹងចំណាស់ប្រហែលប៉ុណ្ណឹងអីហ្នឹងមើលទៅកូនហ្នឹងយកចេកទៅចងចកោមដាក់តណោតចងខ្សែយួរយាយអង្គុយមើលគេយកទៅណាទេវើចេកឆ្ងាញ់ហ្នឹងមើលទៅរៀបចំធូបទៀនចុះវឹងទៅបាត់ទៅបាត់ហើយអត់យកចេកទៅថ្វាយព្រះទៅដល់ថ្វាយអង្គមព្រះអង្គប្រគេនទៅព្រះអង្គព្រះអង្គប្រមាលមើលដឹងភ្លាមម៉ែកំពុងតែឃ្លានចេកកូនในផ្ទះនេះកូនយួរហួសបាត់អញ្ចឹងព្រះអង្គថានាងថ្វាយព្រះនៅឯផ្ទះហើយនៅអត់មានអត់មានផងអត់មានព្រះផងផ្ទះខ្ញុំអត់មានមានព្រះនៅផ្ទះយកទៅវិញទៅថ្វាយព្រះឯផ្ទះសិនអញ្ចឹងយកចេកទៅវិញថ្វាយព្រះផ្ទះដើរយកចេកមកយកព្រះនៅណាវាមិនឃើញវែកស្បោងវែកចង្រុករមើលព្រះនៅណាវាមិនឃើញរចុះរឡើងតែមិនដឹងព្រះឯណាទេដើរវែកកលិតចាំងកលិតអីនិយាយពីយាយតាមមើលចេកកូនគេយួរទៅមើលគេយួរទៅណាគេយួរចុះយួរឡើងអាចចេកមួយវាទុនកទុំវាទុំជូរធ្លាក់ខ្ពៀកមួយយាយតម្លឹងអាធ្លាក់នោះតំណងបានអញមួយនោះនៅស្ងៀមជាជាងទំនេរហាមាត់សុំគេគេលើបានកូនអាមួយធ្លាក់មួយធ្លាក់ហ្នឹងឲ្យម៉ែកូនអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅណាផ្លិតអញថាបានអញបានមែនបកខ្វោកដាក់ផ្លប់ផ្អែមតិចពេញមាត់អូយក៏អូបណាស់លោកតតបានតែមួយណោះបាន2 3ទៀតអីគ្រប់ហ្មងអញក៏បានតែមួយគេឲ្យតែមួយហ្នឹងធ្វើមិនទេអត់ទៅកូនហ្នឹងរកព្រះមិនឃើញទេយួរចុះទៅវិញហើយអញ្ចឹងបានអាចារ្យអ៊ូចុងផ្ដាំថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវ៉ាម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪបើថាកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនទៅឪស៊ីមុនលោកបាបម៉ែវាបាបយើងកុំសុំគេបាបអត់ទៅចាស់ចាស់ឮតែថាបាបមិនហ៊ានសុំឯងកូនឯងយកទៅចឹងម៉ែខ្លាចបាបអត់បដ ாய் ទៅអញ្ចឹងបាននាងហ្នឹងយកចេកទៅដល់វត្តហើយថ្វាយព្រះបងសួរទៀតមិនទៅនាងថ្វាយព្រះឲ្យផ្ទះហើយអត់មានទេរកអស់លីងអត់មានឃើញព្រះផងជឿអាមួយហ្នឹងវាបាក់បាត់ទៅណាអាហ្នឹងវាជ្រុះឲ្យម៉ែហូបបាត់ហើយបាទអង្គថានងឲ្យម៉ែនងឲ្យព្រះម៉ែនឹងឪពុកនឹងគឺជាព្រះលើផ្ទះកូនណាថ្វាយព្រះនោះបានបន់ដូចព្រះនេះដែរអញ្ចឹងព្រះនោះបានបន់ដូចព្រះនេះដែរធ្វើឲ្យព្រះនោះក្តៅក្រហាយក្តៅក្រហាយអនន្តរិយកម្មធ្វើឲ្យព្រះនឹងស្លាប់យើងអនន្តរិយកម្មដូចសម្រាប់ព្រះដែរអញ្ចឹងម៉ែឪជាព្រះសម្រាប់កូនព្រះអង្គបំភ្លឺឲ្យច្បាស់តែងអញ្ចឹងញោមមើលឃើញដែរបានគេថាកូនចៅណាទំនុកបំរុងម៉ែឪល្អប្រពៃថ្លៃថ្លាណាស់ញោមហើយកូនចៅដែលមានធម៌កតញ្ញូដ៏ប្រពៃថ្លៃថ្លាដឹងគុណមេត្តាបិតាធ្វើបុណ្យសន្ទានជូនគាត់គាត់ចាស់ហើយម្យ៉ាងទៀតបុរាណគេថាតពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុករូបម្ដាយឪពុកទោះបីបាត់ទៅប៉ុន្តែគេឈ្មោះម្ដាយឪពុកនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនៅឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3តពាំងស្នងអាស័យមានន័យថាកូនស្នងម្ដាយឪពុកប៉ុន្តែតលតាអាស័យនឹងជួយការពារតពាំងផងបើអាស័យនឹងមិនការពារតពាំងតពាំងឥឡូវវាចេះតែដោះកាច់រៀងចេញពីគុំអាស័យហើយតែបង្អួតសង្ហាពេកជាប់ជីកដាក់ភូសវាទៅស្លបាត់បង្ហើយ អត់បានស្នងអាស័យទេចូលឆ្នាំងសឡហើយមានន័យថាកូនឥឡូវនេះងាកចេញពីម៉ែពីឪច្រើនណាស់បើម៉ែឪមិនខំអប់រំកូនទេមិនបានស្នងយើងទេម៉ែខ្លះស្គាល់ប៉ុស្តិ៍ប៉ូលីសញឹកដោយសារកូនអរគុណកូនដែរបានកូនកើតមកធ្វើឲ្យម៉ែស្គាល់ប៉ុស្តិ៍ប៉ូលីសញឹកហើយកូនខ្លះម៉ែឪឆ្លោះគ្នានិយាយមុខមុខមិនសូវមើលចំមើលមុខគ្នាមិនចំឆ្លោះគ្នាដោយសារតែកូនកូនដែរហាឆ្លោះអ្នកចិត្តខាងក៏ដោយសារកូនអាក្រក់ក៏ដោយសារកូនជាពាក់បំណុលគេវាន់កក៏ដោយសារកូនវិទាកងមួយវាមិនសុខចិត្តទេចង់បានម៉ូតូអាថោកវាមិនយកចង់បានអាថ្លៃឪឯណោះឆ្លិះជីតែអាកង់កាចាស់ទៅវត្តតម្រាំដល់វត្តធ្លាក់ច្បាក់ដាក់ប្រឡាក់ដៃឲ្យខ្មៅងីងកូនសិតអាទំនើបទ្រឿនទ្រឿនទ្រឿនគ្រូរៀនតែ1ម៉ោងផុតពីម៉ោងរៀនជីទៅបាត់អស់ហើយល្ងាចបានមកនឹងទៅណាទេចេះតែតស៊ូទៅខ្ចីលុយគេអីគេទៅកូនទិញអាស្បែកជើងមួយឆ្នាំពីរបីគូប៉ុន្តែម៉ែមួយគូពាក់ពីរបីឆ្នាំចងខ្សែពាក់ឆ្កែពំលាក់ពីរបីដងនៅទៅតាមរកឃើញទៀតមកបនគេយូរឲ្យសឹងផុតក្បាលលោកយូរឲ្យខ្ពស់យកមកលាក់ទុកពីក្រោមអាដេញកៅអីហ្នឹងហើយជួនកាលទៅរិះធម្មមិនហ៊ានចាយវាយប៉ុន្តែកូនមួយឆ្នាំពីរបីគូអញ្ចឹងណាតស៊ូយ៉ាងណាក៏ដើម្បីកូនជាពាក់បំណុលគេសួរទៅជាពាក់បំណុលធនាគារជាពាក់បំណុលអ្នកស្រុកអ្នកភូមិខ្លួនឯងមិនសូវប្រមាថទេច្រើនតែកូនឲ្យកូនរៀនឲ្យកូនសូត្រជាពាក់ថ្លៃខោអាវគេប្រដាប់តបតែងខ្លួនម៉ាក់កាយេអុយអឺអុយបេកយ៉ងទីនម៉ាស្ការ៉ាហើយដល់ទៅពេលប្រដាប់តែងខ្លួនសពបែបយ៉ាងកូនវិទាកតាបកបោបថ្មីអើសង្គមគេឥឡូវគេទាទូរស័ព្ទអាចុចពិលអីកូនមិនកាន់ទេកាន់ណាប្រប៉ិនបាតដៃហ៎ហើយម្លោះហើយទៅអើម៉ែមិនដែលស្គាល់អាស្អីប្លុះធុះអីគេនឹងទិញឲ្យកូនណាកូនចូលចំណុំចំណោមគេល្អខ្ចីលុយគេសិនណាឪវាចាំលក់ស្រូវយើងកន្លះចង្រុកឲ្យគេទៅកូនវិទាសពមុខតាំងពីកុំព្យូទ័រអឺទិញកុំព្យូទ័រកូនរៀនដល់កុំព្យូទ័រអញនឹងព្យូទ័ររកស្អីទេកូនវាទៀតទិញឲ្យកូនទៀតដាក់អួតប្រាប់គេកូនខ្ញុំឥឡូវចេះព្យូទ័រហើយរៀនសិតតែព្យូទ័រម្លោះហើយទៅហើយតស៊ូដើម្បីកូនម៉ែឪពាក់បំណុលគេរៀនចប់មិនទាន់ស្រួលបួលផងរកការងារឲ្យធ្វើគេថាឥឡូវរត់ការចុះរត់ការឡើងរត់ចុះរត់ឡើងតាក់តងគេតាក់តងឯងអស់ប៉ុណ្ណេះរយប៉ុណ្ណេះពាន់ខ្ចីគេថែមទៀតហ៎មិនទាន់នឹងសងម៉ែឪរួចផងស្រឡាញ់ប្រពន្ធស្រឡាញ់ប្តីទៀតហ៎អញអើយមកទៀតហើយតែដឹងគេអាម៉ែមិនសូវស្ដីរកគេផងឥឡូវកូនវាស្រឡាញ់គ្នាទៅធ្វើឆ្កែធ្វើឆ្មាញ៉ឹមញ៉ែមវគេធ្វើម៉េចក្មេងៗវាត្រូវគ្នាទៅហើយណានេះកុំប្រកាន់អីធ្វើឆ្កែធ្វើឆ្មាលួងលោមគេតម្រាំបានហើយដល់ទៅពេលកូននោះវាទំយើទៅទៀតម៉ែខ្ញុំបើមិនបានភ្នួងនោះខ្ញុំមិនការទេអាភ្នួងនោះអាថ្លៃជាងគេទៀតខ្ញុំអកកេះនេះភ្នួងនោះអាចារ្យនេះអឺជួលយកទៅម៉ែខ្សឹបគ្នាជាមួយឪជាពាក់គេទៀតដល់យើងការកូនការមិនទាន់នឹងសងថ្លៃបណ្ណាការជាពាក់គេអស់ផងចែកគេឲ្យកូនទៀតឪវាអាស្រូវដីលើនេះចែកឲ្យកូនទៅអាដីនោះចែកឲ្យកូនអាទ្របនេះចែកឲ្យកូនទៅអានេះខ្សែមួយវងនេះតាំងពីពុកគេជាទួតមកឥឡូវឲ្យទៅកូននេះចែកទៀតហើយដូចឃើញអស់តែពីម៉ែទៅច្រើនកូនមិនទាន់ឃើញសូវបានប្រយោជន៍មកសោះមិនទាន់បានអីផងបានតែមួយឆ្នាំឬក៏2ឆ្នាំយកមួយយកពីរមកដាក់ផ្ញើបន្តទៀតចប់ហើយយាយអើយយាយវាតាវារស់ស៊ីចិញ្ចឹមគេទំនុកបំរុងគេឲ្យរៀនឲ្យសូត្របានការងារធ្វើឥឡូវគេឲ្យឯងធ្វើការដែរមើលកូននៃគេមើលចៅឲ្យគេបន្តទៀតណាបើអញ្ចឹងភារៈរបស់យាយតានឹងខ្លាំងណាស់អញ្ចឹងបានអាត្មាថាតពាំងស្នងអាស័យបណ្ឌតលអាស័យការពារតពាំងផងញោមឲ្យកុំចេះតែទំយើកូនខ្លាំងពេកទៅខំយើងកើតទៅជាប្រែតអីកូនអត់ចេះធ្វើបន់ឲ្យទេណាញោមអាណាថបណ្ឌកសេដ្ឋីណាចង់ឲ្យកូនខ្លាចជំនួសល្អជួលកូនឲ្យស្ដាប់ធម៌ណាញោមជួលជួលកូនឲ្យស្ដាប់ធម៌រហូតដល់កូនភ្ញាក់រលឹកខ្លួនឯងថាអូអញអត់ក្រទេលុយកាក់មានទ្រព្យសម្បត្តិមានដីធ្លីមានមាសពេជ្រមានអញក្រអីគេអញអត់មានគុណធម៌សោះបានឪពុកធ្វើឲ្យអញខ្លាចមានខ្លាចទៅជាមនុស្សមានគុណធម៌បើកាលណាអញមានគុណធម៌មួយទៀតបានអញសមធ្វើជាសេដ្ឋីតបស្នងសងពីឪពុកបានអញ្ចឹងឪពុកឃើញអញមិនចូលចិត្តធ្វើល្អបានឪពុកសុខចិត្តជួលអញឲ្យស្ដាប់ធម៌បានកូនភ្ញាក់ខ្លួនញើមើលទៅដែរវិសាខានោះទៅឲ្យអញ្ជើញមិត្តភ័ក្តិមកឲ្យស្ដាប់ធម៌ដឹកនាំកូនឲ្យធ្វើល្អនឹកឃើញថាកើតជាមនុស្សមកប៉ុណ្ណេះដោយសារបុណ្យចាស់ពីមុនមកហើយបើមិនដឹកនាំគ្នាឲ្យធ្វើល្អទេបានតែប្រហែលឆ្នាំគ្នាស្លាប់ទៅវិញអស់ដូច្នេះអត់ងាយបានមកមនុស្សទេហើយញោមមើលមួយរយៈចុងក្រោយនេះកូនណាដែលរៀងទំនើបជាងម៉ែឪថាទៅប្រហោះម៉ូតូខ្លាំងច្រើនអត់នៅយូរប្រហែលដែរញោមតិចតិចធ្វើតែដើរបនអាត្មាដើរបនឲ្យក្មេងរំឈ្នះដែរស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ប្រហោះម៉ូតូឆ្លោះគ្នាហើយនឹងទំនាស់សពបែបយ៉ាងគ្រឿងថ្នាំគ្រឿងញៀនគ្រឿងញ៉ាមអូដូច្នេះហើយធ្វើឲ្យសង្គមធ្វើឲ្យចាស់ចាស់ល្វិញមុខទាំងប៉លិសទាំងសន្តិសុខមានបនមានទៀនអីមកតែពីរបីនាក់យើងនេះព្រឺខ្លួនហ្នឹងមិនដឹងស្អីទេលោកឲ្យកើតមកក្នុងសង្គមគេដែរខ្វះការអប់រំខ្លួនឲ្យល្អទៅជំនួសល្អមកតែត្រេងតែត្រាំធ្វើឲ្យគេភ័យធ្វើឲ្យគេព្រួយមកពីម៉ែឪនឹងចេះតែ ពន្យើពេកយើងមិនបានអប់រំកូនពីតូចណាញោមណាចឹងបានគេតណារឿងពីរញោមសុំទោសបើប៉ះពីអីកុំប្រកាន់ពីរឿងសាលាឯកជនមួយហ្នឹងវាមានអាកូនប្រុសនោះវាមកនោះវាស្មាទោសខ្មែរយើងថាវាច្រឡំខាមមកឆ្លើយប្រហើនរោរឿងវាយគេវាយឯងពេញទៅសាលាហ្នឹងគ្រូនិយាយអីក៏មិនស្ដាប់អីក៏មិនស្ដាប់រោរឿងវាយទាំងគ្រូទៀតដល់អញ្ចឹងទៅគ្រូគេសុំអញ្ជើញអាណាព្យាបាលដាក់សបុតអញ្ជើញមកជួបដើម្បីកូននឹងមើលទៅអប់រំកើតទេស្មាទោសថាដូចវាឆ្លើយខ្លាំងពេកស្រាប់តែអញ្ជើញអាណាព្យាបាលលេងឪនោះមកឆ្លើយជាងកូនទៅទៀតមកលេងបាច់បាច់រោរឿងវាយទាំងគ្រូវាយទាំងអីបន្តដូចតែឪដែរអញ្ចឹងបានគ្រូកវីក្បាលថាវាមកពីដើមអញ្ចឹងបានស្លឹកវាអញ្ចឹងដែរឯងអើយនឹងបដៅអាណាវាឪវាមកយ៉ាប់ជាងកូនទៅទៀតហើយនិយាយពីកូនស្រីឯណោះម្ដងថាចៅណែក្មួយអើយកុំស្លៀកបែបនឹងអីយើងជាខ្មែរណាហើយស្លៀកពាក់មកសាលារៀនតាមឯកសន្តានស្រួលបុលមកហើយចូលចិត្តតែស្លៀកបែបរបៀបខ្លីៗអញ្ចឹងទៅដល់ទៅវាខុសឯកសន្តានគេទៅវាខុសគេខុសឯងពេកទៅអ្នកគ្រូអ្នកគ្រូចាស់ចាស់គាត់ទិសភ្នែកគាត់ចិត្តតែណែនាំអ្នកគ្រូដឹកនាំហ្នឹងហើយនិយាយទៅវាអត់ស្ដាប់និយាយទៅម្ដងជាពីរដងស្ដាប់គេហៅអាណាព្យាបាលមកដើម្បីជួបម៉ែគេមកយកមកខ្លីជាងកូនទៅទៀតអ្នកគ្រូកវីក្បាលអញដឹងបដៅអាណាព្រោះម៉ែវាអញ្ចឹងដែរនឹងថាមិនអញ្ចឹងបានថាវាអញ្ចឹងអញ្ចឹងបានវាមានរឿងកូនហើយម៉ែហ្នឹងម៉ែឪគំរូសម្រាប់កូនញោមចំណាំមើលនៅប្រទេសគេគេអត់ជេរឲ្យកូនលឺទេហើយកូនអត់ចេះជេរទេអត់ចេះជេរកូនណាដែលមិនដែលលឺពាក្យជេរសោះអត់ចេះជេរអត់ចេះអីទេហើយខ្មែរយើងពង្រៀនកូនឲ្យចេះជេរហើយដល់តែកូនចេះនិយាយនិយាយពីជេរឲ្យឈ្ងុយឲ្យយើងចិត្តពង្រៀនកូនឲ្យចេះជេរនៅអូស្ត្រាលីគេនិយាយតែកូនល្អល្អថ្ងៃមួយគេនិយាយពាក្យធ្ងន់មួយម៉ាត់ហើយកូនមកហូបបាយមកដល់ឯងមកជ្រះបាយកូននៅវាចំណាំពាក្យនឹងទុកដល់ថ្ងៃក្រោយទៅទៅទៅអញ្ជើញលោកតាលោកយាយមកពិសាបាយមកចៅអាចៅនោះវានឹកឃើញអាពាក្យតែចេះថ្ងៃមុនទៅដល់តាទៅជ្រះបាយយាយទៅជ្រះបាយអ៊ំទៅជ្រះបាយឯមកត្រួសទៅជ្រះបាយទាំងអស់បានថាអញដាក់មួយម៉ាត់ទៅខករបស់ចឹងបានលោកឈិនឡុងលោកឈិនឡុងតួកុនចិនណាណាញោមតួកុន Hollywood របស់ចិនណាតួកុនចិននិងតួកុនអីគេទេលោកឈិនឡុងគាត់ផ្ដាំថាអ្នកផ្សព្វផ្សាយអ្នកសិល្បៈដូចជារូបលោកនឹងប្រយ័ត្នបំផុតគឺពាក្យតែហ៊ានតែយើងនិយាយពាក្យណាមិនសមគួរអាក្មេងវាកូពីរដ្ឋាតាមយើងទាំងអស់អញ្ចឹងអ្នកអ្នកអ្នកមុនហ្នឹងប្រយ័ត្នពាក្យប្រយ័ត្នអ្នកក្រោយថាតាមអញ្ចឹងបានគេយើងឥឡូវគេគិតពីចិត្តសាស្ត្រគេមិនឲ្យទិញកាភ្លើងឲ្យកូនលេងទេអាកាភ្លើងអាដាវជ័រដាវសាមរ៉ៃជ័រកាភ្លើងជ័រអីអាចបជាបានគេឲ្យបជាគេឲ្យទិញឡានទិញម៉ូតូទិញអីចឹងលេងវិញឲ្យកូនលេងអាត្រាក់ទ័រលេងឡានម៉ូតូធំទៅវាអាចคล้ายទៅជាតកង់ឡានជាងឡានជាងម៉ូតូជាងអាត្រាក់ហើយបើឲ្យកូនលេងទៅកាភ្លើងជ័របាញ់តែគ្នាកាប់តែគ្នាធំទៅគង់តែទឹកភ្នែកដោយសារកូននឹងដែរដល់វាចេះមែនតែនមើលឃើញអារឿងកុនចិនឃើញកាប់គ្នាដល់វាខឹងម៉ែខឹងឪលែងមែនទាញអាជ័រទាញអាកបិតមែនតែនដេញកាប់រត់ពេញផ្ទះហើយដល់ធំទៅកូននឹងខ្លាយទៅជាអ្នកបាញ់អ្នកបោះរមងយ៉ែបានគេប្រយ័ត្នណាស់រឿងចិត្តសាស្ត្រអប់រំកូនហ្នឹងញោមហើយគេនិយាយពីអ្នកមានមួយនោះគាត់គាត់រើសអើងជាមួយម៉ែឪគាត់មានភ្ញៀវអ្នកមុខអ្នកការអ្នកតូចអ្នកធំមកទៅឃើញម៉ែឪគាត់អត្រៀបអត្រឹបគេហៅថាអាចាស់កម្រិលជូនខោអាវថ្មីមិនចង់ប្រើទេប្រើតែអាចាស់ស្បែកជើងអាចាស់ហើយរបស់គាត់កាចាស់កាចាស់កែវគាត់ក៏ចាស់ពេងគាត់បើរបស់តានោះវិញប៉ាន់គាត់ហ្នឹងអត់មានតែដាំទឹកក្តៅចាក់ទៅបានពីរកសៀវអីហ៎នៅតែចេញក្រហមរហូតហ្នឹងឯងកែវគាត់ឲ្យក្រហមងាំងហើយកម្រាលគាត់អីហ្នឹងមើលមិនយល់ទេហើយដល់ទៅពេលវាអាក្រក់ភ្នែកគេគេមានប្រពន្ធគេទំនើបគេមានកូនល្អទៅមើលទៅដូចជាគេទៅភ្នែកគេដល់គាត់កាន់អាទ្រីបតត្រួតទៅទៅគេខ្ពើមជើងការធ្លាក់បែកកែវគេអីគេទៅគេលែងឲ្យនៅលើផ្ទះធំហ្នឹងគេធ្វើកូនខ្ទមឲ្យនៅគៀនផ្ទះឲ្យក្រយហើយមិនបាត់យកអញមកនៅកូនខ្ទមទៀតអញ្ចឹងពុកឯងម៉ែឯងចាស់នៅលើចុងឡើងចុះឡើងចុះហត់ពិបាកហើយអាយុខ្លីធ្លាក់កើតជំងឺកើតអីអត់សន្តិភាពទេពុកឯងនៅអាទៀបចេះស្រួលចេញចូលចេញចូលក៏មិនវាក់ឡើងសួរក្បាលជង្គង់អឺមិនមែនកូនឯងនិយាយសុំហេតុផលនៅអាកូនខ្ទមហ្នឹងគេមិនចង់ឲ្យឃើញនៅលើផ្ទះធំគេណាដល់ទៅពេលបាយដាក់អាចារ្យល្អចានអីទៅប្រឡាក់ប្រឡោះបែកបាក់របស់គេកាន់ទៅឯងអាញីអាញ័រធ្លាក់កែវធ្លាក់ចានទៅគេបែកកែមមាត់កែវមាត់ចានគេគេលែងដាក់ល្អឲ្យលេងដាក់ជំនាន់នោះគេដាក់លេងអាចារ្យកចាស់កចាស់ហើយនឹងត្រឡោកដូងហើយឪថាឯងមិនដាក់ត្រឡោកឲ្យអញអញ្ចឹងចានអញដល់មកដល់ពុកឯងចាស់ហូបត្រឡោកអញ្ចឹងបានអាយុវែងម៉ែឯងចាស់ហូបត្រឡោកអញ្ចឹងបានអាយុវែងចេះไปធ្វើអញ្ចឹងទៅវាភ្លេចគិតមើលអាចៅនៅពីក្រោយខ្នងហ្នឹងដល់ទៅពេលអត់ពីខ្មោចម៉ែខ្មោចឪនឹងស្លាប់ទៅអាលោកមហាសេដ្ឋីមិញហ្នឹងគាត់ចាស់វិញម្ដងអាកូននេះវាមើលពីក្រោយខ្នងមិញនេះវាចំណាំទុកអង្ការជំនាន់យាយជំនាន់តាពុកថាចង់ឲ្យបានអាយុវែងហ្នឹងដាក់កូនខ្ទមឲ្យនៅដាក់បាយត្រឡោកដូងឥឡូវវាធ្វើខ្ទមរួចស្រេច ស្រាប់តែដល់ម៉ែឪរៀងចាស់តិចយកទៅដាក់ខ្ទមមិនយកអញមកដាក់ខ្ទមអញ្ចឹងហេចង់ឲ្យពុកអាយុវែងចង់ឲ្យម៉ែអាយុវែងព្រោះកាលមុនឃើញពុកធ្វើអញ្ចឹងដាក់យាយតាគាត់អាយុវែងដែរដល់អញ្ចឹងលើកម៉ែឪឈឺចាស់ហ្នឹងយកទៅដាក់ក្នុងខ្ទមមីក្រូយ៉ាងនោះហើយដល់ពេលបាយយកត្រឡោកមកហ្មងហេមិនដាក់ថាត្រឡោកអញ្ចឹងហ៊ីពុកឯងថាហូបត្រឡោកចឹងអាយុវែងខ្ញុំដាក់តាមខ្លាចពុកឯងអាយុខ្លីចោលខ្ញុំបានថាអូមើលឃើញដែរបរៀនកូនយ៉ាងណាឥឡូវកូនវាធ្វើតាមចឹងដែរដាក់ត្រឡោកចឹងដែរអញ្ចឹងមានន័យថាកូនចៅណាធ្វើឲ្យម៉ែឪទឹកភ្នែកមិនយូរទេគង់ទៅដល់មានកូនទៅកូននឹងទឹកភ្នែកបន្តទៀតណាញោមណាហាយើងធ្វើឲ្យទឹកភ្នែកបើអញ្ចឹងអញ្ចេះដើម្បីកុំឲ្យហត់អាត្មាពេកញោមញាតជួយសំដែងអាត្មាជួយសំដែងគ្នាកុំទៅតែអាត្មាពេកមិញអាត្មាបាននិយាយថាដើម្បីឲ្យកូនមានការងារដើម្បីឲ្យកូនបានមុខបានមាត់ទិញម៉ូតូឡានរបស់កង់ទំនើបអីឲ្យកូនម៉ែឪខ្លះជាពាក់បំណុលគេជាពាក់អីអានឹងស្រុកគេផ្សេងឯស្រុកនេះអត់មានជាពាក់អីទេណាញោមណាហើយក៏ស្រុកនេះអត់មានពីណាជាពាក់លុយធនាគារដែរញោមណាអត់មានទេកូនចៅធូធាធ្វើបុណ្យឲ្យម៉ែឪឥឡូវចាំជួយឆ្លើយអាត្មាពី3សំណួរកុំឲ្យអាត្មាហត់ពេកបើញោមណាឆ្លើយត្រូវអាត្មាជូនបន្ទុក2លានញោមកូនចៅអត់ជាពាក់បំណុលគេទេញោមហ៎ធូធាហ៎អត់ជាពាក់ឯណោះឥឡូវឆ្លើយឲ្យអាត្មាតាំងពីកើតមកទល់ប៉ុណ្ណេះកូនកូនស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់សូមជួយឆ្លើយមិនក៏ស្ងាត់ម្លេះញោមអត់ដឹងអត់ដឹងប្រមាណកាផ្លេទេហើយអត់ដឹងប្រមាណកាផ្លេអញ្ចឹងបើសិនជាយើងជាពាក់លុយគេឧបមាថាបើយើងជាពាក់លុយគេ1លានយើងសងប្រមាណបានរួចសង1លានរួចចុះបើជាពាក់2លានសងប្រមាណចុះបើជាពាក់គេអត់ដឹងសងប្រមាណសងអត់ដឹងរហូតនឹងសងប្រមាណរួចឥឡូវនេះដល់តែរាប់ពីរឿងខោអាវស្លៀកពាក់បោះម៉ែឪសួរថាប្រមាណកាផ្លេអត់ដឹងអញ្ចឹងយើងជាពាក់ខោអាវម៉ែឪប្រមាណកាផ្លេជាពាក់អត់ដឹងក្នុងធរសពុតខោអាវនេះគេហៅថាជ័យវរបច្ច័យជាពាក់ជ័យវរបច្ច័យម៉ែដល់ថ្នាក់អត់ដឹងបើអញ្ចឹងសងមិនរួចមួយសងមិនអស់ទេបើមិនដឹងហើយឥឡូវមួយទៀតចុះក្រែងដឹងញោមមកតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់សូមឆ្លើយអស់អង្គប្រមាណកំប៉ុងអត់ដឹងទៀតណាអីក៏ដូចអាត្មាអីដូចម្លេះអាត្មាអត់ដឹងដែរហើយបើអត់ដឹងអញ្ចឹងដាំបាយសងម៉ែប្រមាណបានរួចបើជាពាក់ក៏អត់ចឹងអោញោមមកអញ្ចឹងក្នុងធម៌គេហៅថាជាពាក់បិណ្ឌបាតបច្ច័យអាគ្រឿងហូបហ្នឹងបិណ្ឌបាតបច្ច័យម៉ែដល់ថ្នាក់សងមិនរួចពួកអត់ដឹងឥឡូវមួយទៀតក្រែងដឹងញោមញាតឆ្លើយឲ្យត្រង់កុំខ្មាស់កុំអៀនណាតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យប្រឡាក់តាំងអាធ្វើឲ្យឆេះឆ្អាបអស់ប្រមាណកាផ្លេម្នាក់សូមឆ្លើយអត់ដឹងអាទាំងអស់ពេចនឹងទៅរៀនសាលាណាឆ្លើយតែអត់ដឹងអត់ដឹងអាត្មាក៏អត់ដឹងដែរដូចគ្នាណាអាត្មារឹកធំជាងញោមទៀតនៅពីក្មេងឈឺបត់ដៃបត់ជើងយប់ប្រលប់អីគ្មានហៅពីណាទេដាក់កាទេលនឹងហ្មងណាអាថ្មីនឹងក៏ដោយអញ្ចឹងអាគេពោនឹងអាវគេថ្មីជ្រើងសោះហ្នឹងបាញ់ជ្រោកដាក់គេភ្លាមដូច្នេះជាពាក់កទេលជាពាក់ខ្នើយភួយមុងម៉ែមិនដឹងថាប្រមាណកាផ្លេអញ្ចឹងក្នុងធម៌គេហៅថាសេនាសនៈបច្ច័យជាពាក់ម៉ែឪមួយទៀតហើយអស់ឥឡូវទី4ប្រហែលជាញោមញាតអាចដឹងអញ្ចឹងញោមញាតចាំឆ្លើយឲ្យអាត្មាមើលញោមកូនចៅម្ចាស់ប៉ុនតាំងពីកើតមកទល់ប៉ុណ្ណេះហូបក្រែមកៃម៉ែអស់ប្រមាណដុំទឹកកកប្រមាណកែវលេបថ្នាំអស់ប្រមាណគ្រាប់សូមឆ្លើយសតអត់ដឹងឆ្លើយខ្លីឲ្យខ្លីម្លេះអត់ដឹងដូចអាត្មាដែរមិនដឹងប្រមាណទេនៅពីក្មេងឲ្យតែឃើញក្រែមកៃមកយំងែកងក់ហើយអាក្រែមហ្នឹងលោកអើយលោកបើថាលឺតែឃើញក្មេងយំអត់ទៅណាហ្មងលឺកាន់តែខ្លាំងនឹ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 ងអត់លបានមែនបើដូច្នេះហើយអត់ដឹងទៀតហើយថ្នាំអញ្ចឹងដែររហូតទៅសាពះអំបពេទ្យទាំងយប់អាងឹតពពីងពពើមកលឹមពពេចពបាច់កាន់កតុយអស់មួយទៅឆ្កែព្រុសពេញភូមិទៅនេះអស់មួយធ្វើឈើច្រត់ផងអីផងទៅអំបពេទ្យឲ្យទៅឲ្យមើលកូនខ្ញុំមកជាលក់គោលក់កបីលក់ដីក៏ខ្ញុំសងដែរឲ្យទៅជាអាពេទ្យគេកំពុងអត់ដេកជាមួយប្រពន្ធគេត្រួតទៅដាស់គេមកដាច់ដេកដាច់អីអស់ឲ្យតែកូនជាទិញថ្នាំទិញអីយកពេទ្យអូយកកូនទៅពេទ្យជាពាក់គេមិននឹងអស់ប្រមាណគ្រាប់ថ្នាំអីតម្រាំកូនរស់មកប៉ុណ្ណេះសពថ្ងៃសំណាងឯងមានពេទ្យកន្ធបុប្ផាជំនាន់អាត្មាគ្មានកន្ធបុប្ផាអីទេម៉ែឪច្រកច្រកទៅអំប ពេទ្យវមសពបែបយ៉ាងណាញោមណាបើដូច្នេះហើយបើញោមអត់ដឹងទេក្នុងធម៌គេហៅថាជាពៈគិលានភេសជ្ជៈម៉ែឪមួយមុខទៀតហើយបើអញ្ចឹងយើងរាប់មើលគ្រឿងស្លៀកពាក់គេហៅថាជ័យវរៈបច្ច័យគ្រឿងហូបចុកគេហៅថាបណ្ឌបាតបច្ច័យហើយគ្រឿងដេកគ្រឿងនៅគេហៅថាសេនាសនៈបច្ច័យគ្រឿងថ្នាំរងាប់រោគគ្រឿងតកកក្រែមកីអីនេះគេហៅថាគិលានភេសជ្ជៈបច្ច័យសរុបទៅឃើញ4 4នឹងស្អីគេ4នឹងគេហៅអីគេគេហៅបច្ច័យបច្ច័យ4ពាក្យថាបច្ច័យ4មិនមែនលោក4វត្តវត្តដូងមួយវត្តកញ្ចំមួយវត្តទ្រាមួយព្រៃតពងមួយអីមិនមែនអញ្ចឹងទេពាក្យបច្ច័យ4មិនមែន4អង្គមិនមែន4វត្តទេគឺរបស់4មុខហើយចង់និមន្តប្រមាណវត្តក៏បាននិមន្តប្រមាណអង្គក៏បានឲ្យតែមួយអង្គហ្នឹងបាន4មុខគេហៅបច្ច័យ4 4មុខហ្នឹងអីខ្លះរៀបរាប់មិញហ្នឹងប្រដាប់ស្លៀកមួយមុខប្រដាប់ហូបមួយមុខហើយប្រដាប់ដេកនៅនឹងមួយមុខហើយនឹងគ្រឿងថ្នាំមួយមុខអាទាំង4ហ្នឹងគេហៅបច្ច័យ4អញ្ចឹងសរុបទៅយើងជាពាក់បច្ច័យ4ណាណាពាក់បច្ច័យ4ម៉ែឪចឹងបានជាក្នុងសបុតហ្នឹងគេធ្វើបច្ច័យ4ជូនម៉ែឪមកពីយើងជាពាក់បច្ច័យ4គាត់កូនណាធ្វើបច្ច័យ4ជូនម៉ែឪប្រកាសធម៌កតញ្ញូគេហៅប្រកាសនៈកតញ្ញូប៉ុណ្ណេះកូនហ្នឹងលែងក្របច្ច័យ4ហើយរបស់ទាំង4ហ្នឹងបរិបូរណ៍គ្រប់គ្រប់ជាតិកើតជាតិណាក៏មិនខ្វះដែរព្រោះយើងបានដាំពូជបច្ច័យ4ទុកតទៅមុខទៀតណាញោមឥឡូវបានគេធ្វើបច្ច័យ4ជូនម៉ែឪបន្ទាប់មកទៀតញ៉ាំប៉ុន្តែអាត្មាបញ្ជាក់បន្តិចចង់ឲ្យបានបនដល់ម៉ែឪឲ្យច្រើនបច្ច័យ4ហ្នឹងជូនទៅគាត់ឲ្យអស់កុំបាច់ដដើមគាត់យកមកប្រគេនអានេះឈ្មោះអាបងអានេះឈ្មោះខ្ញុំមិនបាច់ឈ្មោះយើងឈ្មោះគេទេលើកជូនម៉ែជូនឪឲ្យអស់ឲ្យខ្លាចជារបស់គាត់តែហ្មងអាហ្នឹងបានបានបានបនច្រើនព្រោះយើងធ្វើជាមួយព្រះទុកឲ្យព្រះធ្វើជាមួយព្រះសង្ឃចុះចាំអាចារ្យភាសាបរូជាមួយគាត់អាចារ្យសួរថាម៉េចយាយទុកប្រើឬក៏ប្រគេនដាក់វត្តបើគាត់ទុកប្រើឲ្យគាត់ប្រើទៅបើដាក់វត្តវត្តណាតែចាំជួយគាត់តាមក្រោយអញ្ចឹងកូនចៅជូនទៅគាត់ឥឡូវ4ហ្នឹងវាខ្លាំងណាស់វាច្រើនពេកជាពាក់សងមិនរួចសួរតែមួយទេកន្លែងក្រែងលោរួចញោមឆ្លើយឲ្យត្រង់កុំអៀនណាមើលតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះសូមឆ្លើយដោះសពកន្លែងម៉ែឪដោះសពកន្លែងទាំងអស់កន្លែងណាក៏គេដោះដែរកន្លុកកលៀតណាក៏គេស្គាល់ដែរគេឃើញអស់ហើយស្គាល់អស់លីងតែមកឯងឥឡូវធ្វើឯងណាភ្ញាក់ខ្លួនខ្លាចម៉ែឪឃើញតាមពិតគេឃើញអស់តាំងពីទូចហ្នឹងគេដោះតិចតិចអស់ហើយអើហើយដោះប្រមាណដងម្នាក់អត់ដឹងងូតទឹកឲ្យប្រមាណដងម្នាក់អត់ដឹងចុះឥឡូវឧបមាថាអាត្មារាប់រាប់ទៅឃើញ2000ដងចុះយើងងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើបើអញ្ចឹងជាពាក់គាត់មួយទៀតហើយគឺជាពាក់ងូតទឹកអញ្ចឹងបានជាកម្មវិធីបុណ្យយើងបុណ្យបច្ច័យ4បុណ្យចម្រើនបជនគេត្រូវធ្វើកម្មវិធីមួយទៀតគឺគេស្រោចទឹកជូនម៉ែឪហើយយើងបានស្រោចហើយនៅហ្នឹងហើយដោយសារគាត់ងូតទឹកដោះកែលឲ្យយើងរាប់មិនឈ្នះបានកម្មវិធីហ្នឹងគេត្រូវស្រោចទឹកដោះកែលឲ្យគាត់បោះស្បុកហ្នឹងតំណាងឋានសួគ៌នាំម៉ែឪឡើងបោះស្បុកមានន័យថានាំម៉ែឪឡើងឋានសួគ៌ណាញោមហើយដាក់ទឹកត្រជាក់ឲ្យគាត់ឲ្យគាត់មានភាពត្រជាក់ត្រជុំលាងដោះសាប៊ូក្រអូបឲ្យគាត់ឲ្យគាត់បាននៅលាងជំរះអំពើបាបក្លិនឆ្អាបឆ្អេះដែលយើង ដែលគាត់រកស៊ីចិញ្ចឹមកូនមានអ្នកខ្លះរកស៊ីមានកេងមានកັບមានលឹបមានខុងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វទៀតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនក្រែងកូនសុខសប្បាយទៅក្រែងគាត់វាបាបចឹងបានកូនចៅលៀងជំរះអំពើបាបគាត់ប៉ុន្តែលៀងមួយថ្ងៃវល់ល្ងាចសួរថាវាដាច់បាបឬដាច់ក្អែលដាច់តក្អែលទេចង់ចង់ដាច់បាបធ្វើម៉េចបានអាចារ្យនាំកូនចៅឲ្យសុំខមាទោសគាត់អញ្ចឹងកូនចៅត្រូវសុំខមាទោសគាត់ប៉ុន្តែអាចារ្យស្រុកផ្សេងផ្សេងគេសុំខមាទោសអាត្មាបានលឺហើយប្រហែលនេះអាត្មាមកមិនតាន់ចង់លួចសួរខមាអាចារ្យលឺញោមអាចារ្យមានសុំខមាទោសដែរមាននាំសុំខមាទោសដែរមានដែរមានមែនអីយើងមកអាចារ្យលឺបើសិនជាមានមែនអាចារ្យដឹកនាំឲ្យកូនចៅសុំខមាទោសនោះពិតជាល្អប្រពៃណាស់ល្អណាស់អាត្មាចូលចិត្តអាចារ្យអញ្ចឹងបើសិនជាអាត្មាធ្វើបុណ្យអីក៏ចង់បានអាចារ្យអញ្ចឹងដែរឧបមាថាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យយាយក្មេកអីណា ឬក៏ម្ដាយក្មេកអីក៏អាត្មាចង់បានអាចារ្យចង់ដែរហេអានេះគ្រាន់តែឧបមាទេអាត្មាអត់មានម៉ែក្មេកអត់មានយាយក្មេកអីទេគ្រាន់តែឧបមាទេឧបមាថាបើអាត្មាចម្រើនបជនឲ្យយាយក្មេកក៏ចង់បានអាចារ្យអញ្ចឹងដែរមកដឹកនាំអញ្ចឹងល្អញោមហើយអាម៉េចបានជាសុំខមាទោសអោអាមិញនេះរបស់យើងមើលឃើញស្លៀកពាក់អីសពបែបយ៉ាងនេះយើងមើលឃើញយើងយើងសងមកណោះចុះអារបស់ដែលមើលមិនឃើញតាំងពីដើមមកម៉ែឪស្ដីនិយាយជេរថាយើងធ្វើមុខកញើដាក់ម៉ែឪមិនតន់សុំទោសគាត់ជាប់កម្មពៀហ្នឹងកើតចិត្តក្រោយមុខកញើមកសបបគេស្អាតទាំងអស់កញើតែឯងមួយមុខដូចក្រូចសើចហើយចិត្តទៅលូដឹងស្អីទេម៉ែបង្កើតឯងមកមុខអាក្រក់អីអាក្រក់អស់លេកន្លះអាទេហើយនៅតែអត់ស្អាតក្រោយផ្ទះសិតសបោលេដែរហើយបង្កើតបងមកស្អាតឯងមកវាមិនស្អាតមុខឲ្យកញើអើមកពីឯងធ្លាប់ធ្វើកញើដាក់ម៉ែឪកម្មពៀអញ្ចឹងបានគេឲ្យសុំកម្មាទោសឲ្យហើយកូនខ្លះធ្លាប់សម្លក់សម្លឹងម៉ែឪតាំងពីតូចមកម៉ែឪស្ដីនិយាយជេរថាឯងសម្លក់ឲ្យថ្មដាក់ម៉ែដាក់ឪអានឹងជាប់កម្មពៀកើតឡើងមកភ្នែកសលេវវាញដើរទៅលិចមើលទៅត្បូងដើរទៅកើតមើលទៅជើងបាញ់មន់ងាប់ទាដកដាំទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមីដល់ទៅដួសស៊ីគេទាវឈរតាមផ្លូវបោចដៃហៅអាធុកធុកភ្នែកមើលម៉ូតូពីអ្នកនោះសួរថាគ្នាហៅគេហៅឯងហៅខ្ញុំមិនដឹងហៅពីណាទេឃើញមើលមកខ្ញុំហេបោចដៃមកខ្ញុំមិនថាបើអញ្ចឹងឆ្លោះគ្នាទៅអញ្ចឹងបើសិនជាយើងធ្លាប់សម្លក់ធ្លាប់សម្លឹងដាក់ម៉ែដាក់ឪហើយអត់តាន់បានសុំទោសអានឹងកម្មពៀជាតិក្រោយភ្នែកអត់ល្អទេចឹងសុំទោសគាត់ឲ្យហើយហើយមួយទៀតស្រុកនេះល្អហើយសំណាងហើយដែលមិនជាពាក់ដូចខាងនោះខាងអាត្មានោះជាពាក់អញ្ចេះគេយកកូនយកចៅទៅផ្ញើយាយផ្ញើតាយាយតាមើលកូនមើលចៅឲ្យគេស្រុកនេះសំណាងអត់មានពីណាយកកូនមកផ្ញើទេណាអត់មានពីណាយកចៅមកផ្ញើទេហ៎មានដែរបើចង់ដូចតែគ្នាអញ្ចឹងគ្រាន់តែរៀបរាប់ខ្លួនឯងសម័យខ្លួនមួយមិញជាពាក់សងមិនរួចផងឥឡូវថែមដល់កូនទៀតបើអញ្ចឹងជាពាក់មួយជាន់ទៀតហើយអង្កាលជាពាក់ត្រឹមខ្លួនឯងមកទៅដល់ឥឡូវយកចៅមកជាពាក់ឡើងមកថាំងហើយបើជាពាក់មួយជាន់ទៀតអញ្ចឹងត្រូវធ្វើម៉េចតលធ្វើបុណ្យចម្រើនបជនអញ្ចឹងសុំទោសគាត់អើធ្វើម៉េចនៅជាមួយគ្នាទៅហើយចេះជួយមើលអញ្ចឹងចង់ឲ្យកូនមានបានហើយបើកូនជាប់កូនងេងេនឹងដៃទៅធ្វើការអត់កើតក៏វាអត់លុយដែរតលម៉ែឪនឹងជួយខ្លះអញ្ចឹងទៅដែរប៉ុន្តែបើយើងមិនប្រើគាត់គាត់មកស្ម័គ្រចិត្តជួយមើលយើងយើងមិនបាបទេប៉ុន្តែបើយើងប្រើគាត់ទៅហ្មងអានឹងយើងជាពាក់មួយជាន់ទៀតហើយហើយចង់ឲ្យរួចខ្លួនធ្វើម៉េចតលធ្វើបុណ្យអញ្ចឹងសុំខមាទោសគាត់ណាញោមណាកុំឲ្យកើតជាតិក្រោយទៅជាខ្ញុំបង្រើគេកើតជាគោកបីឆ្កែឆ្មាកើតជាគោកបីតម្រៃសេះអូអាទេសឲ្យគេដោយសារកម្មពៀប្រើម៉ែប្រើឪណាអញ្ចឹងយើងសុំខមាទោសគាត់ឲ្យហើយបានគេធ្វើចម្រើនបជនហ្នឹងគឺសំខាន់សុំខមាទោសហ្នឹងអញ្ចឹងកូនចៅថ្ងៃនេះគេល្អហើយគេសុំខមាទោសម៉ែឪគេរួចហើយចុះគ្រួសារណាដែលប្រើម៉ែប្រើឪមើលកូនមើលចៅដែលមិនទាន់សុំខមាទោសនោះគិតតែម៉េចគិតឲ្យហើយទៅទាន់ម៉ែឪនៅរស់ប្រយ័ត្នតែគាត់ដួលព្រោះអត់មានពីណាមកអត់ទោសឲ្យយើងទេណាទាន់ម៉ែឪនៅរស់រឿងថ្ងៃរឿងពេលឲ្យហើយទៅធ្វើឲ្យហើយទៅទាន់ម៉ែឪនៅរស់អាត្មាគាត់ទៅប្រាប់ពេលតែដួលព្រោះទៅទៅសុំទោសខ្មោចខ្មោចអត់និយាយរកយើងទេអញ្ចឹងជាពាក់ហើយអញ្ចឹងបាននិយាយខ្លះឃើញគេសុំខមាទោសម៉ែឪខ្លះឃើញកូនថ្វាយអង្គមជូនបាយទឹកជូនលុយកាក់ខោអាវអង្គុយយំអាចារ្យហុចមេក្រូមើលឲ្យពកូនឲ្យពចៅអូស៊ីវាបានចេញចេញទៅហុចទៅតាវាហើយដល់ពេលអញ្ចឹងអាត្មាវាឈួលតាមគាត់រំភើបពេកមិនដែលឃើញកូនមកថ្វាយអង្គមដល់កូនមកថ្វាយអង្គមគាត់រំភើបហើយមានយាយនោះភ្ញៀវសោះអង្គុយយំគេដែរហើយអាត្មាសួរថាយាយយំថៃដែរសាច់ញាតិក៏អីវាយំសំណោះកូនគេគេធ្វើអញ្ចឹងឲ្យម៉ែគេកូនខ្ញុំតាំងពីកើតមកមិនដែលឃើញកូនណាមកធ្វើអញ្ចឹងឲ្យខ្ញុំម្ដងឯងចិត្តងាប់ទៅវិញហើយប្រហែលជាមើលទៅមួយជាតិនឹងងាប់ទៅវិញមិនដឹងស្គាល់កូនណាធ្វើអញ្ចឹងឲ្យម្ដងផងសំណោះខ្លួនពេកអើបើអញ្ចឹងឲ្យកូនចៅគេធ្វើល្អសុំទេវតាថែអាសាកូនចៅនឹងឲ្យរស់រៀនមានជីវិតតទៅមុខអញ្ចឹងនឹងហើយនៃបនចម្រើនបជនបច្ច័យ4ធ្វើត្រឹមត្រូវម៉ែឪក៏រីករំភើបទៅអាយុវែងនិមន្តប្រសងចម្រើនព្រះបរិត្តគេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកនាំគ្នារសាសិល5ជំរះទិដ្ឋិអាក្រក់ក្នុងខ្លួនលោភៈទោសៈមោហៈចំណែននិន្ទាបកែប្រកាន់ច្រើនពេកអីហ្នឹងខន្តីអត់ធ្មត់លុតដំជំរះលោភៈទោសៈកុំឲ្យចំណែនគ្នាកុំឲ្យប្រកាន់គ្នាពេកទៅហើយកាន់សិល5ទៅអាហ្នឹងបានបានសុខបានទេផ្ដាជួយបើមិនធ្វើអញ្ចឹងទេផ្ដាអត់ជួយទេទេផ្ដានេះចុះមកផ្ដាំថាអញ្ចឹងតានៅក្នុងមហាសង្ក្រានលោករៀបរាប់ប្រាប់អញ្ចឹងយើងគោរពទេពតាទទួលទេពតាប៉ុន្តែព្រះពុទ្ធលោកថាមេត្តាបិតាយើងនឹងគឺជាទេពតាហើយយើងគោរពប្រព្រំលោកថាព្រះពុទ្ធលោកថាមេត្តាបិតាយើងនឹងហើយជាព្រះព្រំដូច្នេះកបិលមហាព្រំនឹងជាស្អីតំណាងឲ្យមេត្តាបិតាយើងនឹងឯងឯកូនទេវតាទាំង7នោះជាណានាតំណាងឲ្យយើងជាកូនកូននឹងឯងហើយចុងមិនបានមាន7ព្រោះថ្ងៃវាមានតែ7ថ្ងៃទេអញ្ចឹងត្រូវដាក់វេនគ្នាឲ្យគ្រប់ថ្ងៃ អបើយើងគោរពទេពតាសម្លឹងមើលចុះទេវតាក៏គេមកគោរពឪគេដែរគេមកដង្ហែក្បាលគោរពក្បិលមហាព្រំហ្នឹងមានន័យថាក្បាលនឹងបោះចូលក្នុងសមុទ្ររីងសមុទ្រដាក់លើដីឆេះទឹកឆេះដីដាក់ក្នុងព្រៃឆេះព្រៃហ្នឹងមានន័យថាបើម៉ែឪបើកូនលះបង់ម៉ែឪចោលគ្រួសារហ្នឹងក្តៅក្រហាយហើយរស់ស៊ីអត់ចម្រើននេះដូចភ្លើងឆេះទឹកឆេះដីអញ្ចឹងបានមិនត្រូវបោះចោលទេត្រូវដាក់វេនគ្នាមកថែទាំនេះកូនទេពតាហ្នឹងមានន័យអញ្ចឹងរីឯកបិលមហាព្រំតំណាងឲ្យមេត្តាបៃតាយើងបើយើងគោរពគ្រូព្រះអង្គថាមេត្តាបៃតាយើងហ្នឹងហើយជាគ្រូហើយបើយើងគោរពព្រំកូនព្រំក៏គេដឹងគុណម៉ែឪគេអញ្ចឹងយើងត្រូវតែយកគំរូតាមផងកុំបានទទួលទេពតាហើយបន់ឲ្យទេពតាជួយទេពតាហ្នឹងបានផ្ដាំហើយថាបើមានសិលបានទេពតាជួយបើធ្វើល្អបានទេពតាជួយបើអត់មានសិលអត់ប្រព្រឹត្តល្អទេពតាអត់ជួយទេអ្នកមិនដឹងគុណម៉ែមិនដឹងគុណឪបុរាណថាទេវតាបរាមុខទៀតណោះមានពួកទេពតាកាចគេហៅថាកន្ធពទេពតាកំភន្ធទេពតាហើយនឹងពួកអសរោវាអសរីវាពួកយៈខោវាយៈខីវាពួកនេះបើយើងដឹងគុណម៉ែឪជួយថែអាសាបើយើងមិនដឹងគុណម៉ែឪទេមិនបានជួយថែរក្សាទេបុណ្យកតញ្ញូកតវេទីកតញ្ញូគេប្រែថាដឹងគុណកតវេទីគេប្រែថាធ្វើតបកតាំងឧបការំជានិតិតិដឹងនៅគុណរបស់មេត្តាបិតាឬនរណាមួយគេធ្វើមកហើយក្នុងកាលមុនយើងធ្វើតបទៅវិញអាហ្នឹងគេហៅថាដឹងគុណកតញ្ញូដឹងគុណប៉ុន្តែបើគ្រាន់ដឹងហើយមិនធ្វើក៏អត់កើតដែរដល់កតវេទីធ្វើតបទៅវិញធ្វើតបទៅវិញនឹងវាមាន3មួយគេហៅថានិច្ចកតញ្ញូកូនចៅនៅពង្រើម៉ែឪជានិច្ចបាយទឹកព្រឹកល្ងាចម៉ែជេរក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេប៉ុន្តែបានបុណ្យក៏ច្រើនជាងគេដែរមនុស្សចាស់បេះដូងដើរញាប់ល្អូច្រើនណាស់ញោមហើយល្អូរតំល្អូរតំតែចាស់បន្តិចទៀតទៅគេថាស្លាប់តាពាកតាគៀកស្លាប់ឆឹងរស់តាពាកណារស់តាពាកតាគៀកស្លាប់ឆឹងអាធ្វើអីមិនកើតនឹងអង្គុយល្អូបាច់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 ហើយគាត់មិនសូវចេះខុសទេបើសិនជាដាក់ផ្តិលនៅកដាលវាលអីកូនដើរទាត់ម៉ាំងក៏ស្ដីឲ្យភ្នែកមិនមើលទេហើយភ្នែកអត់មើលទេហើយដល់គាត់ដើរទាត់វិញម៉ាំងម្ដងគាត់មិនថាភ្នែកគាត់គាត់ថាហែងខ្វះកន្លែងដាក់ទេយកមកដាក់តែហ្នឹងគាត់នៅតែត្រូវវាដែរជាមើលតាអាត្មាចាស់ទៅល្អូច្រើនជាងញោមទៀតណោះទី1និច្ចកតញ្ញូកូនចៅពង្រើម៉ែឪជានិច្ចបានបុណ្យទេវតានឹងថែអាសាការពារដោយស្ត្រីម្នាក់មានបងទៅបួសហើយក៏និយាយត្អូញត្អែថាបងឯងទៅបួសហើយប៉ុន្តែខ្ញុំនៅផ្ទះមិនបានបុណ្យទេបងថាទេមិនមែនអញ្ចឹងទេប្អូនឯងនៅផ្ទះពង្រើម៉ែឪនៅផ្ទះនឹងបានបុណ្យខ្លាំងណាស់បានបុណ្យស្មើធ្វើជាមួយព្រះណោះអញ្ចឹងប្អូនឯងចង់ឲ្យបានបុណ្យលើសនឹងទៀតមើលតែអ្នកស្រុកមានកម្មវិធីបុណ្យប្អូនឯងទៅជួយគេទៅជួយគេជូនចានជូនឆ្នាំងជួយសូត្រធម៌ជួយស្មូតសមាទានសិលអីទៅបងអូនឯងនឹងបានបុណ្យបន្ថែមទៀតមិនថាតែអ្នកបួសទេអ្នកនៅផ្ទះនឹងសំបុណ្យបានច្រើនណាស់ឮអញ្ចឹងបងអូនស្រីនៅពង្រើម៉ែឪចាស់ចាស់នឹងផ្ទះដាំស្លបបរបៀកភេសជ្ជៈទឹកក្តៅទឹកត្រជាក់ព្រឹកល្ងាចអ្នកស្រុកមានបុណ្យអីនាងតែងទៅជួយអ្នកស្រុករហូតថ្ងៃមួយបងលោកធ្វើជាប្រសង់នឹងចាត់ចែងគ្នាទៅបុណ្យនៅឯក្រោយម្ខាងហើយយាយទៅជាមួយលោកឡើងជិះទូកទៅជាមួយអស់នាងអាឡ័យដាំស្លបចុកម៉ែឪចាស់នៅផ្ទះងូតទឹកជូនម៉ែឪហើយស្រាប់តែទៅដល់មាត់កំពង់ទូកគេចេញចោលឈរយំទៅមកខ្ញុំស្ដាយខ្ញុំចង់ទៅបុណ្យខ្ញុំមិនចង់ខានទេប៉ុន្តែដោយសារខ្ញុំជាប់ម៉ែឪនៅផ្ទះបើខ្ញុំមិនដាំស្លបចុកគាត់ទេខ្ញុំទៅចោលគាត់អត់កើតទេអញ្ចឹងខ្ញុំនៅដាំស្លបចុកគាត់ឥឡូវដោយសារតែខ្ញុំនឹងនៅជួយគាត់ទូគេចេញចោលបាត់ខ្ញុំស្ដាយណាស់ខ្ញុំចង់ទៅខ្ញុំត្រូវតែទៅទឹកទលេហូរខ្លាំងទឹកជ្រៅទៀតអញ្ចឹងនាងសុកចិត្តលុយទឹកទៅមុននឹងចុះក៏លើកដៃបួងសួងអោគុណម៉ែហើយខ្ញុំធ្លាប់ពង្រើម៉ែសូមគុណម៉ែជួយឲ្យខ្ញុំឆ្លងទឹកនេះបានដោយសេចក្តីប្រាថ្នាហើយទឹកទលេជ្រៅឲ្យហូរឲ្យខ្មួលខ្មាញ់ចេះតែហ៊ានបថុយដែរណាលោកជើងដាក់ទៅទេវតានៅជុំវិញនឹងហៅគ្នាផ្លែតណែវើយគ្នាយើងអត់បានទេនាងនេះមានធម៌កតញ្ញូណាស់ហើយតានាងនឹងស្លាប់ពួកទេវតាយើងត្រូវថ្មោងប្រអិនហើយព្រោះពួកទេវតាត្រូវមានទូនីតិថែរក្សាកូនណាមានធម៌កតញ្ញូ អញ្ចឹងពួកទេវតាខ្លាចនាងនឹងស្លាប់នាំគ្នាប្រើឫទ្ធិអំណាចឲ្យទឹកនឹងកុំឲ្យលិចចុះដើរលុយតែបន្តិចទៅទឹកនឹងដូចរឹងពីក្រោមអញ្ចឹងឲ្យនាងដើរទុំលើស្អីមួយយ៉ាងដើរដល់ត្រើយមួយខាងដល់ត្រើយមួយខាងគេផ្អើលពេញរោងប៉ុនគេឆ្ងល់ថាចុះទឹកជ្រៅឲ្យហូរម្លឹងម្លឹងឲ្យនាងមិនក៏មកកើតនាងថាខ្ញុំបួងសួងឲ្យគុណម្ដាយជួយខ្ញុំស្រាប់តែខ្ញុំដើរមករួចអញ្ចឹងទៅបានលោកនៅក្នុងរោងប៉ុនប្រាប់ថានេះហើយអានិសង្សអ្នកពង្រើម្ដាយឪពុកជានិច្ចអញ្ចឹងបានប៉ុនទៅណាក៏ទេវតាថែអាសាដែរជាមនុស្សអាយុវែងប៉ាអិនរៀបចេញដំណើរទៅណាមកណាលើកដៃសាពះរះពីលើចុះក្រោមហើយនាតល័យទេវបុត្រឆ្ងល់ក៏សួរថាព្រះអង្គថ្វាយអង្គមណានាគេថ្វាយអង្គមចុះក្រោមហ្នឹងប៉ាអិនថាថ្វាយអង្គមមនុស្សមនុស្សណាថាមនុស្សណាដឹងគុណឪពុកដឹងគុណម្ដាយគោរពកោតខ្លាចតកោរៀមច្បងចេះចិញ្ចឹមម៉ែឪថ្វាយអង្គមទៅហ្នឹងអើប៉ាអិនជាស្ដេចទេវតាដល់ស្ដេចទេវតាមកថ្វាយអង្គមមនុស្សហើយទេវតាទាំងឡាយកូនចៅប៉ាអិនក៏មកជួយថែរក្សាមនុស្សមានធម៌កតញ្ញូហ្នឹងអញ្ចឹងបានជានាងឆ្លងទឹកមកបានសុខបានជោគជ័យដោយសារទេវតាជួយនេះចាត់ទុកថាចម្រើនបជនមួយប៉ុន្តែមិនមែនចម្រើនបជនត្រឹមតែឲ្យម៉ែទេចម្រើនបជនឲ្យកូនកូនហ្នឹងបានអាយុវែងដែរបើកូនចម្រើនបជនឲ្យម៉ែធ្វើបុណ្យឲ្យម៉ែបានអាយុវែងកូនកូនមានធម៌កតញ្ញូកូនកូនហ្នឹងក៏អាយុវែងដែរបានបុរាណគេហៅថាកូនមិនចយត់កូនមិនចយត់គឺកូនមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលមិនងាយស្លាប់តៃហោងមិនងាយស្លាប់ពីក្មេងទេសំដៅទៅលើកូនណាមានធម៌6យ៉ាងទី1កូនណាចិញ្ចឹមមេដាបៃតាដោយគោរពទី2កូនណាព្យាបាលជំអ្នកស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪដោយគោរពទី4កូនណាធ្វើបន់សពជូនឪពុកម្ដាយដែលស្លាប់ទៅទី5កូនណាតម្កល់ធាតុមេដាបៃតាមានទីកន្លែងតម្កល់ដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណឪពុកម្ដាយដែលស្លាប់ទៅធ្វើបន់ទៅឲ្យកូនមានធម៌ទាំង6យ៉ាងនេះគេហៅថាកូនមិនចយត់ទេវតានឹងថែរក្សាកូនទាំងអស់នេះគ្រួសារនឹងមានសុភមង្គលដោយទេវតាស្វែងរកសុភមង្គលមង្គលដ៏ឧត្តមអស់12ឆ្នាំរកមិនឃើញសោះព្រះអង្គរកឃើញព្រះពុទ្ធត្រាស់ដឹងឡើងថាមង្គលទាំងអស់មាន38ប្រការណានាប្រព្រឹត្តទៅកើតមង្គលហើយមង្គលទី1ទី2ទី3មិនថាទេមង្គលទី11ព្រះអង្គសម្ដែងថាមេត្តាបិតុឧបដ្ឋានੰអេតាមង្គលមុត្តមੰកូនប្រុសស្រីណាទំនុកបំរុងមេដាបៃតាគ្រួសារនោះនឹងមានសុភមង្គលញមើលឃើញដែររីឯក្នុងបរាភវៈសោតវិញព្រះអង្គរកឃើញផ្លូវវិនិច្ឆ័យ12យ៉ាងដែលកូនចៅហ៊ានតែឈានជើងចូលទៅវិនិច្ឆ័យហើយផ្លូវវិនិច្ឆ័យ12នោះគាថាទី4ព្រះពុទ្ធទ្រង់សម្ដែងថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យវិនិច្ឆ័យដោយសារអីដោយសារធ្វើឲ្យព្រះនៅលើផ្ទះហ្នឹងក្តៅក្រហាយមេដាបៃតាជាព្រះនៅលើផ្ទះជាពុំសម្រាប់កូនបើកូនចង់បានសុខធ្វើបុណ្យជាមួយម៉ែឪនេះម៉ែឪឲ្យពរសុខសប្បាយកូននឹងសុខហើយបើធ្វើឲ្យម៉ែឪនៅលើផ្ទះនេះក្តៅក្រហាយគ្រួសារយើងអត់សុខទេក្តៅក្រហាយដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោបន្តិចឈឺខ្លួនឯងបន្តិចឈឺកូនអស់លុយអលីងចេះតែមានបញ្ហាលកម្មលកោះឆ្លោះទាស់តែងខ្វែងកំណត់បែកបាក់ហិនហើយបាត់បង់អស់ទ្រព្យសម្បត្តិដោយសារធ្វើឲ្យព្រះលើផ្ទះក្តៅក្រហាយទេវតាបរាមុខប៉ុន្តែបើយើងគោរពមេត្តាបៃតាចិញ្ចឹមដោយប្រពៃទេវតាអត់ហ៊ានបៀតបៀនយើងទេដូច្នេះហើយបានជាថាមេត្តាបៃតាជាពុំជាព្រះនៅលើផ្ទះដ៏ប្រកែស័ក្តិសិទ្ធិណាស់ស្ត្រីម្នាក់យកចេកទៅថ្វាយព្រះអត់គិតមើលម៉ែនៅឯផ្ទះចាស់ទេដាក់ចេកមួយស្និតយកទៅចេកទុំព្រះអង្គទ្រង់យានដឹងថានាងនេះអាឡ័យទៅមកធ្វើបុណ្យនិវត្តន៍ភ្លេចព្រះនៅផ្ទះហ្នឹងតាអញ្ចឹងព្រះអង្គសួរថានាងថ្វាយព្រះនៅឯផ្ទះហើយនៅចេកហ្នឹងអត់មានផងព្រះអង្គផ្ទះខ្ញុំបងអត់មានព្រះផងព្រះពុទ្ធថាមានមានតើនាងយកទៅវិញទៅថ្វាយព្រះនៅឯផ្ទះនាងយកចេកមកវិញនឹងព្រះនៅណាដើរវែកស្បងវែកជង្រុកមើលកលៀតអញ្ចឹងលើអីចុះព្រះនៅណាមិនក៏មិនឃើញវែកចុះវែកឡើងនិយាយពីម៉ែចាស់អង្គុយឆ្ងល់ហើយវាធ្វើស្អីវាដើរយកចេកធ្វើមកទៅមកសម្លឹងមើលចេកកូនចេកទំនងឆ្ងាញ់ដល់ហើយយកទៅណាគេទេញូមកឲ្យសម្លឹងចុះសម្លឹងឡើងចេកមួយទុនកល្បេះធ្លាក់ខ្ពៀកនិយាយណាលុយអញញឹមអាហ្នឹងទំនងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេខែងលោកបានហេកូន អាមួយធ្លាក់ហ្នឹងឲ្យម៉ែអើអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅណានិយាយនោះអយព្រឹតអញថាបានអញបានមែនមួយស្និតបានមួយបកខ្វោកដាក់ផ្លប់ផ្អែមហ្មងក៏អូពេញមាត់ប៉ុន្តែវាតោះដល់បានតែមួយណាគឺបាន2 3ទៀតអីគ្រាន់ឥឡូវគេយកទៅហើយមួយស្និតដឹងយកទៅណាទេអាចារ្យអ៊ូចុងបានផ្ដាំថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រែកឃ្លានចង់បានណាស់ណាភ្លុយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពុះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបអឺម៉ែវាអើយកុំឲ្យបាបអត់បដោយទៅយើងឲ្យគេយកទៅណាយកទៅកុំឲ្យបាបនាងយកចេកទៅថ្វាយព្រះព្រះអង្គថាមិនទៅរកព្រះនៅផ្ទះឃើញអីអត់រកអត់ឃើញទេរកហាលីងគ្មានឃើញផងចុះបាត់ចេកមួយទៅឯណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែហូបបាត់ហើយបានព្រះអង្គថាម៉ែនឹងហើយពុកនឹងហើយជាព្រះនៅលើផ្ទះបើកូនគោរពបតិបត្តិចិញ្ចឹមគាត់ដោយប្រពៃអានឹងគាត់នឹងឯងឲ្យពរឲ្យជ័យយើងនឹងបានសុខទេវតាក៏ថែអាសាដែរអញ្ចឹងមេដាបៃតាជាព្រះនៅលើផ្ទះបានគេថាបុណ្យដេកបុណ្យដើបុណ្យក្បែរចដើបុណ្យលើផ្ទះបនដេកទៅដេកឆ្ងាយឆ្ងាយគេធ្វើបនបញ្ចុះសីមាឆ្លងសាលាអីគេមានលខោងទៅដេកឲ្យតោះចប់បនចាំមកបនដើរដើរហែលិចហែកើតហែនិបួសហែសពហែអីទៅបនក្បែរចដើដាក់បាតលោកដល់តែបនលើផ្ទះចិញ្ចឹមម៉ែចិញ្ចឹមឪញោមណាហោឥឡូវយើងឃើញថានិច្ចកតញ្ញូមួយឯងទី2លោកថាកាលកតញ្ញូកូនចៅនៅឆ្ងាយឆ្ងាយអ្នកខ្លះនៅប៉ោយប៉ែតអ្នកខ្លះនៅសេរីសុភ័ណ្ឌអ្នកខ្លះនៅបាត់ដបងកចេះស្ទឹងត្រែងព្រៃវែងកំពង់ចាមព្រែកក្តាមទលេបិទនៅភ្នំពេញអញ្ចឹងឆ្ងាយពីពុកម៉ែយើងត្រូវតែមកម្ដងម្ដងដូចបុរាណថាហែមនវសន្តរដូវហៅយូរទៅคล้ายនៅតែខែមនសន្នដូវខែមនសន្នដូវតាមពិតខែមន្តរដូវមួយវសន្តរដូវមួយគឺខែប្រាំងមួយខែវស្សាមួយនិយាយឲ្យងាយយល់ខែចូលឆ្នាំមួយខែភ្ជុំបិណ្ឌមួយដែលម៉ែឪនឹកកូនជាងគេឆ្នាំមើលចុះតែឃើញកូនគេក្បែរក្បែរផ្ទះនឹងគេមកហើយគាត់លោកស្ដាប់សំឡេងឡានសំឡេងម៉ូតូហើយឲ្យទៅលឺទ្រឿនទ្រឿនមកទីកូនអញមកទៅកូនអញប្រហែលមកថ្ងៃហ្នឹងឯងប្រហែលមកស្អែកអញ្ចឹងម៉ែឪតែងនឹកកូនជាងគេអញ្ចឹងម្ដងមកកាលយើងនាំគ្នាមកជួបជុំបងប្អូនធ្វើបុណ្យដាំស្លជូនគាត់ស្រោចទឹកជូនគាត់បាំងស្កូលជូនដូនតាដែលស្លាប់ទៅដែលគេហៅថាកាលកតញ្ញូឯថ្ងៃនេះដាក់មេគូឲ្យអាចារ្យប្រកាសអំពាវនាវប្តឹងដល់ទេវតាណែមើលឃើញរៀបចំពលីការអញ្ជើញទេវតាមកប្តឹងអស់ពពុទ្ធលោកថាបើធ្វើកិច្ចជាមួយម៉ែឪប្រកាសគុណគាត់បានបានបនបើមិនប្រកាសគុណអត់បានទេប្រកាសឲ្យដឹងថាយើងពិតជាជាពាក់គុណគាត់មែនគាត់មានគុណលើយើងណាស់បានយើងត្រូវធ្វើសងគុណអញ្ចឹងកតញ្ញូកតវេទីយើងធ្វើសងហើយតើយើងជាពាក់អីខ្លះញោមហើយចាំជួយឆ្លើយជាមួយអាត្មាបន្តិចទៀតអាត្មានឹងសួរញោមប៉ុន្តែគ្រាន់តែចង់បញ្ជាក់តទៅទៀតថាមេដាបៃតាជាព្រះនៅលើផ្ទះយើងគោរពព្រះដល់ពេលចូលឆ្នាំកូនកបិលមហាព្រំយើងគិតថាអ្នកខ្លះគោរពព្រំប៉ុន្តែព្រះអង្គថាមេដាបៃតាជាព្រំជាជំរកដ៏ប្រសើរព្រោះមានមេត្តាករុណាមុទិតាឧបេក្ខាបើម៉ែឪមានព្រំវិហារធម៌គ្របលើកូនកូននឹងអាយុវែងកាលនៅក្នុងផ្ទៃពោះដើរទៅមានពោះវែកពោះណែវែកសង្ងែវែកតបុកវែកកបីឯណាឃើញបាក់ទេបោតអត់រួចទេអ្នកខ្លះថាអូមនុស្សភ្នែក4ប៉កែណាខ្លះថាបារមីកូននឹងប៉កែណាធ្វើឲ្យពោះបាក់ទេបោតអត់រួចប៉ុន្តែតាមធម៌តាមគិតពិតមើលមែនតែនទៅធម៌ព្រំវិហាររបស់ម៉ែឪទេវាការពារកុំឲ្យអមនុស្សកុំឲ្យសត្វមកបៀតបៀនកូននោះពេលប្រសូតមកទៀតព្រំវិហាររបស់ម៉ែការពារកូនកុំឲ្យព្រាយកលាភ្លើងមកដដើមយកបានអមនុស្សណាវាចង់មកដដើមយកស៊ីអាបឯណាក៏យកមិនបានដែរប៉ុន្តែផ្ទុយទៅវិញខូចតែកូនចេញឆ្ងាយពីម៉ែឪទេដែលវាច្រើនតែគ្រោះថ្នាក់អញ្ចឹងជាជំរកដ៏ប្រសើរនេះអាយុវែងទាំងពីរអញ្ចេះបើម៉ែឪស្រឡាញ់កូនមានធម៌ព្រំវិហារកូនម៉ែកូនម៉ែនឹងអាយុវែងហើយហើយបើសិនជាកូនហ្នឹងដឹងគុណម៉ែឪធ្វើបុណ្យតបស្នងសងគុណម៉ែឪម៉ែឪបានចម្រើនបញ្ជូនជូនគាត់គាត់ក៏អាយុវែងដែរអមនុស្សមិនហ៊ានបៀតបៀនទេ បើសិនជាកូនមានធម៌មេត្តាជាមួយម៉ែជាមួយឪអាមនុស្សមិនហ៊ានចាប់កូនទេហើយបើសិនជាម៉ែឪមានធម៌មេត្តាជាមួយកូនវិញក៏អាមនុស្សមិនហ៊ានចាប់ដែរអាមនុស្សមិនហ៊ានបៀតបៀនទេអញ្ចឹង អញ្ចឹងឲ្យបានមានតំណាលពីរនាក់ឪពុកកូនទៅដេកនៅសាលាឈរទៀនមួយ ស្រាប់តែម៉ោងអមនុស្សគឺយៈវាដើររស់ស៊ីញោមដើររស់ស៊ីមកដល់ឃើញឪពុកកូនដេកអញ្ចឹងវាចង់ចាប់កូនប៉ុន្តែថាបើកូននឹងមានធម៌ឪពុកនឹងមានធម៌ចាប់អត់បានទាំងពីរហើយបើចង់ចាប់ឪពុកក៏ចាប់មិនបានតោះតែធ្វើតេស្តមើលបើអញ្ចឹងបើសិនជាឪពុកនឹងមានធម៌មេត្តាឪពុកនឹងក៏ចាប់ចាប់ឪពុកស៊ីមិនបានបើកូននឹងមានធម៌មេត្តាក៏ចាប់កូននឹងមិនបានដែរសាកយកអាកតុចឈើព្រុយស៊ីនឹងទៅរោយដាក់ច្រមុះកូន ឲ្យក្តាស់ឆែតឆែតកូននឹងវាក្តាស់ឆ្លក់អាកតុហ្នឹងឪពុកចេះតែងែលក្បាលកូនគេងទៅកូនជាទៅកូនស្បើយទៅកូនស្បើយកូនក្តាស់ទៀតស្បើយទៅកូនស្បើយទៅអូឪគេនេះមានធម៌ល្អណាស់ចាប់កូនគេក៏អត់បានដែរព្រំវិហារគេគ្របលើកូនចាប់មិនបានទេបើអញ្ចឹងចាប់ឪហ្មងបើតែកូននឹងគ្មានធម៌កតញ្ញូទេចាប់កូនហើយបើសិនជាឪនឹងអត់មានធម៌មេត្តាក៏ចាប់ឪឥឡូវសាកល្បងឪម្ដងមើល តើកូននឹងវាមានធម៌ដែរអត់យកច្រមុះអាដេងកតុយយកកតុព្រុយស៊ីរួយដាក់ច្រមុះឪម្ដងដល់តែឪនឹងក្តាស់ឆែតឆែតកូនវានឹកថាកាលឯងក្តាស់ឪជូនពរឥឡូវជូនពរឪវិញឪជាទៅឪស្បើយទៅឪជាទៅស្បើយទៅឮតែអញ្ចឹងអមនុស្សថាអូចាប់មិនបានទេបើម៉ែគេកូនគេចេះស្រឡាញ់គ្នាអញ្ចឹងពួកគេសិតតែមានអាយុវែងទាំងអស់ពួកទេវតានឹងថែរក្សាគេហើយអញទៅចាប់គេមានរឿងហើយអញ្ចឹងកុំចាប់គេទុកឲ្យគេរស់ចោះ ណែខ្ញុំមើលឃើញដែរអមនុស្សមិនហ៊ានបៀតបៀនទេដោយសារអីដោយសារមានធម៌អញ្ចឹងហើយបានជាយាយយាយគាត់ឮរឿងនឹងទៅពីដើមឲ្យតែចៅគាត់ក្តាស់ឆែតគាត់ស្រែកថាបោចឥឡូវនឹងឮស្រែកចឹងឲ្យតែឆែតអ្នកស្រុកកើតឲ្យតែចៅក្តាស់ឆែតគាត់ស្រែកថាបោចបោចបោចតាមពិតគេស្បើយគេជូនពរឲ្យស្បើយស្បើយស្បើយទៅមានន័យថាជូនពរចៅនឹងឲ្យបានអាយុវែងកុំឲ្យយៈចាប់ណាខ្ញុំណា ជំរកព្រំវិហារនេះល្អយើងជឿគ្រូព្រះអង្គថាមេត្តាបិតាយើងក៏ជាគ្រូយើងជឿទៅលើទេវតាព្រះអង្គថាមេត្តាបិតាយើងជាទេវតាថែអាសាតាំងពីយើងនៅក្នុងផ្ទៃរហូតប្រសូតមកយើងអត់ចេះដើរយើងអត់ចេះក្លាប់យើងអត់ចេះវាយើងអត់ចេះងូតទឹកខ្លួនឯងយើងអត់ចេះស្លៀកពាក់ទេម៉ែឪអ្នកស្លៀកអ្នកថែតមកឲ្យទាំងអស់ដូច្នេះគាត់ជាទេវតាថែមុនគេជាគ្រូបង្រៀនមុនគេឥឡូវបានជាយើងដឹងគុណធ្វើបន់តបស្នងសងគុណគាត់អ្វីដែលយកជាគោលជាពាក់គាត់ខ្លះក្នុងទីនេះអាត្មាសូមសួរញោមកូនចៅចាំជួយឆ្លើយអាត្មាតាំងពីកើតមកទល់ប្រប៉ុណ្ណេះស្លៀកពាក់សពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់សូមជួយឆ្លើយចាំអត់បានអត់បានកត់ទុកដូចអាត្មាដែរអាត្មាក៏អត់ចាំដែរអញ្ចឹងការស្លៀកពាក់សម្លៀកបំពាក់ម៉ែឪមិនដឹងអស់ប្រមាណកាផ្លេទេរបស់នេះក្នុងបាលីក្នុងធម៌គេឲ្យឈ្មោះថាជ័យវរៈបច្ច័យឲ្យតែប្រដាប់ស្លៀកពាក់ទាំងខោទាំងអាវទាំងខាងប្រសងស្បង់ជីពរណានាស្លៀកខោពាក់អាវអានឹងឲ្យតែរបស់សម្រាប់ស្លៀកពាក់គេហៅថាជ័យវរៈបច្ច័យយើងជាពាក់ជ័យវរៈបច្ច័យម៉ែឪដល់ថ្នាក់មិនដឹងចំនួនហើយបើមិនដឹងចំនួនអញ្ចឹងបើយើងជាពាក់លុយគេ10000ត្រូវសង10000ជាពាក់20000ត្រូវសង20000ចុះបើជាពាក់គេអត់ដឹងចំនួនតើត្រូវសងប្រមាណសងអត់ដឹងចុះបើជាពាក់គេរាប់មិនអស់ត្រូវសងប្រមាណសងរាប់មិនអស់អត់តដឹងហើយតោះយើងដាក់មីក្រូប្រកាសឲ្យទេវតាដឹងឮថាយើងប្រកាសគុណហើយយើងសងមិនអស់ទេអញ្ចឹងយើងសងម្ដងសងឲ្យអស់ថាប្រមាណគឺប៉ុណ្ណឹងឲ្យទេវតាជាកសិនសាក្សីបានគេមានរៀបលីការទេវតាហ្នឹងណាហាឥឡូវទី2ញោមហើយតាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់បើគិតជាអង្គអស់ប្រមាណកំប៉ុងសូមជួយឆ្លើយអត់ចាំទៀតដូចអាត្មាទៀតហើយអត់ចាំទាំងអស់មិនដឹងអស់បាយប្រមាណចានទេពីដើមម៉ែចែកលុយឲ្យទៅទិញនំទិញការ៉េមទៅមើលកុនទៅមើលល្ខោនទៅលេងចូលឆ្នាំចេះបើមិនបានលុយចេញមិនផុតពីផ្ទះទេហើយទៅរៀនក៏ចឹងដែរម៉ែចែកលុយឲ្យប៉ុន្តែឥឡូវនេះបើម៉ែខ្វះខាតកេះកូនណាកូនខ្វះជីដាក់ស្រូវខ្ចី20ម៉ឺនសិនមក បំទឹកដាក់ស្រូវតិចកូនខ្ចី30ម៉ឺនសិនមកបានតែប្រហែលថ្ងៃកូនគេរំលឹកតែម៉ែជាពាក់ខ្ញុំ50ម៉ឺនហើយចាញ់ហើយកត់ទុកបានដែរខ្លះណាហើយដល់ទៅពេលគាត់ចែកលុយឲ្យកូនអត់ដែលកត់ទុកទេដូច្នេះហើយជាពាក់ម៉ែឪក៏ច្រើនគឺបាយមិនដឹងជាអស់អង្គប្រមាណអាហ្នឹងគេហៅថាបិណ្ឌបាតបច្ច័យគ្រឿងហូបចុកតាំងពីនំអីកាទៀវអីសរុបទាំងអស់ឲ្យតែរបស់ហូបបិណ្ឌបាតបច្ច័យមួយទៀតញោមតាំងពីកើតមកទល់ប្រប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះឆ្អាបអស់ប្រមាណកាផ្លេម្នាក់សូមជួយឆ្លើយអត់ចាំទៀត អាហាអត់ដឹងអស់ប្រមាណបើមិនដឹងប្រមាណអញ្ចឹងអាត្មាក៏អត់ដឹងដូចគ្នាហើយអាត្មារឹកធំជាងញោមទៀតណោះពីដើមកទេលគេថ្មីជ្រើងនឹងឯងឈឺបត់ដៃបត់ជើងមិនខ្ចីប្រាប់ពីណាទេបាញ់ដាក់ថ្មីនឹងហ្មងព្រឹកឡើងគេយកទៅលាង5ថ្ងៃត្រៀតណាញោមណាបើអញ្ចឹងតនេះក្នុងធម៌គេហៅថាជាពាក្យសេនាសនៈបច្ច័យម៉ែដល់ថ្នាក់អត់ដឹងចំនួនឥឡូវមួយទៀតប្រហែលជាដឹងហើយជូនពិន្ទុ3លានមើលញោមចាំជួយឆ្លើយតាំងពីកើតមកទល់ប្រប៉ុណ្ណេះហូបការ៉េមកៃម៉ែអស់ប្រមាណដុំទឹកកកម៉ែអស់ប្រមាណកែវលេបថ្នាំម៉ែអស់ប្រមាណគ្រាប់ហើយបើចាក់អស់ប្រមាណមួយជុលសូមជួយឆ្លើយអត់ចាំទៀតអបើអញ្ចឹងមានន័យក្នុងធម៌ថាយើងជាពាក់គ្រឿងថ្នាំគ្រឿងអីម៉ែទៀតហើយបាលីធម៌គេឲ្យឈ្មោះថាគិលានភេសជ្ជៈបច្ច័យឥឡូវសរុបមកវិញរបស់ដែលយើងជាពាក់ម៉ែឪសំខាន់មាន4របស់ស្លៀកពាក់គឺចៃវរៈបច្ច័យរបស់ហូបចុកគឺបណ្ឌបាតបច្ច័យរបស់ដេកនៅដូចកទេលខ្នើយភួយមុងគេហៅសេនាសនៈបច្ច័យឯគ្រឿងថ្នាំគ្រឿងភេសជ្ជៈគេហៅគិលានភេសជ្ជៈបច្ច័យសរុបរាប់ទៅឃើញមាន4ណាញោមញោមមើលចោះអាទាំង4ហ្នឹងគេហៅអីគេសូមជួយឆ្លើយអាទាំង4ហ្នឹងហើយដែលគេហៅថាបុណ្យបច្ច័យ4អាទាំង4ហ្នឹងហើយដែលគេហៅថាបច្ច័យ4កុំឲ្យច្រឡំថាបច្ច័យ4លោក4អង្គបច្ច័យ4លោក4វត្តបច្ច័យ4 4កញ្ចប់មិនមែនទេបច្ច័យ4គឺរបស់4មុខដែលយើងរៀបរាប់បាញ់មិញនេះរបស់4មុខហ្នឹងធ្វើឲ្យជីវិតយើងរស់តាំងពីកើតទល់ថ្ងៃហ្នឹងយើងរស់ដោយសារប្រើអារបស់ទាំង4ហ្នឹងបើអត់មានបាយហូបរស់នៅមិនកើតបើអត់មានផ្ទះនៅអត់មានថ្នាំអត់មានកន្លែងដេកអត់មានសម្លៀកបំពាក់ក៏យើងមិនអាចរស់នៅស្រួលដែរបើដូច្នេះតាំងពីកើតមកទល់ថ្ងៃហ្នឹងយើងរស់រៀនមានជីវិតដោយសាររបស់ទាំង4មុខហ្នឹងចឹងបានគេថាបច្ច័យបច្ច័យគ្រឿងអាស្រ័យបដិជៈណាំងអេថាទៅជាបច្ចយោគ្រឿងអាស្រ័យសម្រាប់ប្រព្រឹត្តទៅឲ្យជីវិតរស់រស់តាំងពីកើតទល់ថ្ងៃនេះដោយសារបច្ច័យ4តើបច្ច័យ4ហ្នឹងជាបច្ច័យ4របស់ណាណារបស់ម៉ែឪជាបច្ច័យ4របស់ម៉ែឪអញ្ចឹងយើងជាពាក់បច្ច័យ4ណានាគេជាពាក់បច្ច័យ4ម៉ែឪបានជាពេលដឹងគុណត្រូវធ្វើបុណ្យបច្ច័យ4សងគុណម៉ែឪណាញោមណាឥឡូវយើងធ្វើត្រូវទៀតសងគុណម៉ែឪអេវងចតបច្ចយៈទាយកោសុខੰវិនតិតាស្មាទានੰសយំពិប្រវត្តិតាពាំងអានិសង្សនេះឲ្យបច្ច័យ4ធ្វើបច្ច័យ4ជូនម៉ែឪកូនចៅរមែងទទួលបានបច្ច័យ4នេះប្រើប្រាស់ចាប់ពីពេលនេះតទៅមុខលែងក្រលែងខ្វះកើតអនាគតជាតិមកចេះចាយលុយចេះលាកពាក់ខោអាវចេះតបតែងមានផ្ទះធំទំនំខ្ពស់ទៀតព្រោះយើងបានដាំពូជទុកដូចអ្នកធ្វើសណ្ដែកបានសណ្ដែកមកធ្វើពូជទុកដាំឆ្នាំក្រោយបានសណ្ដែកបេះទៀតអ្នកធ្វើពោតបានពោតមកដាក់ពូជទុកឆ្នាំក្រោយបានទៀតឥឡូវយើងរស់ដោយសារបច្ច័យ4ដាំពូជបច្ច័យ4ទុកទៀតយើងលែងខ្វះហើយដល់តែអ្នកណាអត់បានដាំពូជបច្ច័យ4កើតឡើងទៅអត់ចេះស្លៀកពាក់ទេញោមហើយលែងចេះស្លៀកពាក់លែងចេះអីហើយចឹងទៅអ្នកខ្លះជាង2អ្នកខ្លះជាង4អ្នកខ្លះមានស្លាបអ្នកខ្លះមានស្នែងហើយអ្នកខ្លះទៅអត់មានខោអាវស្លៀកអត់ចេះស្លៀកពាក់គេថែមកតុយឲ្យមួយទៀតជើង4ហើយមានកតុយមួយទៀតសម្រាប់កវែងទៅកវែងមកបក់មូសណាញោមណាអាហ្នឹងមកពីអីមកពីគ្នាលែងចេះស្លៀកពាក់ខោអាវហើយមិនបានដាំពូជបច្ច័យ4ទុកស្លៀកពាក់ទុកប្រើប្រាស់ឥឡូវយើងបានដាំពូជទុកហើយយើងលែងខ្វះហើយបបោហោហៀសម្រាប់តទៅមុខចឹងបច្ច័យ4ចែកជា2សន្តានដែលនិយាយឲ្យចំមែនតែនហ្នឹងគឺយើងធ្វើជាមួយម៉ែឪឯនេះប៉ុន្តែជូនបាយជូនទឹកនំចំណីទិញខោអាវទៅបោះរបរជូនម៉ែជូនឪនេះបុរាណហៅថាត្រឹមតែតបគុណទេពុទ្ធលោកសំដែងថាបតោនេសង្បរិសាមិពីដើមម៉ែឪចិញ្ចឹមយើងឥឡូវយើងចិញ្ចឹមគាត់ទី2កិច្ចចាំងនេសង្ករិសាមិម៉ែឪមានកិច្ចរវល់យើងមកជួយទី3កុលវੰសង្កបេសាមិកូនអ្នកថែអាសាពូជពងវងតកូលម៉ែឪធ្លាប់មានជំនឿអញ្ចឹងយើងកុំបោះបង់ចោលទី4ទាយាចាំងបដិបជាមិប្រតិបត្តិថែរក្សាទ្រព្យមរតកដែលម៉ែឪចែកឲ្យកុំចិត្តទៅលក់ខ្ទេចលក់ខ្ទីទុកអនុស្សាវរីយ៍រលឹកដល់គាត់ផងនេះគាត់នៅរស់មេដាបិតាដែលស្លាប់ទៅយើងជូនបាយទឹកនំចំណីមិនដល់យើងធ្វើតក្កណាំងអនុប្រទេសសាមិធ្វើតក្កណាំងអនុប្រទានឧទ្ទិសទៅឲ្យនេះគេហៅថាតួនាទីកូនក៏ប៉ុន្តែតួនាទីទាំងនឹងណាញោមគ្រាន់តែជូនបាយទឹកនំចំណីត្រីសាច់សពុតសៅអាវស្បៃបច្ច័យលុយកាក់ប៉ុណ្ណឹងគេមិនទាន់ហៅសងគុណទេគេហៅត្រឹមតែតបគុណតែប៉ុណ្ណោះហើយបើចង់សងគុណត្រូវធ្វើម៉េចបានពពុទ្ធសម្ដែងថាយោចខោភិក្ខវេមេតាបេតរោអសទ្ធិសទ្ធាសម្បទាយសមាតបេតិនវាសេតិបតថាបេតិមនាលភិក្ខុទាំងឡាយបើកូនញ៉ាំងមេដាបៃតាណាពុំទាន់មានសិលឲ្យគាត់មានសិលទៅពុំទាន់មានសទ្ធាឲ្យគាត់មានសទ្ធាទៅពុំទាន់មានចក្រៈឲ្យគាត់មានចក្រៈទៅពុំទាន់មានបញ្ញាឲ្យគាត់មានបញ្ញាទៅតនេះបានគេហៅថាសងគុណវាមានន័យថាម៉េច មានន័យថាតបគុណឲ្យគាត់ហូបតែពី3ពេលទេហើយបើសងគុណឲ្យគាត់ហូបរាល់រាល់ជាតិទៅតែម្ដងពាក្យពាក្យនៃធៀបមួយគេថាបង្រៀនកូនឲ្យចេះដាំបាយទៅវាគ្រាន់បាយជាងដាំបាយឲ្យកូនហូបបើកូនអត់ចេះដាំបាយម៉ែហ្នឹងដាំបាយឲ្យហូបដាំឲ្យរាល់ថ្ងៃហ្នឹងហើយតែគេមិនដាំអត់ចេះបើបង្រៀនឲ្យគាត់ចេះដាំគាត់ចេះមករហូតតែហ្មងបង្រៀនមនុស្សឲ្យចេះស្ទូចត្រីទៅគ្រាន់បាយជាងទៅស្ទូចត្រីឲ្យមនុស្សយ៉ាងណាមិញណាញោមមេដាបៃតាយើងបើយើងជូនបាយទឹកនំចំណីគាត់ហូបបានតែប្រហែលពេលហ្នឹងជួនកាលគាត់ស្លាប់ទៅគាត់ទៅនរកប្រែតក៏មានដែរដោយសារបាបកម្មពីមុនមុនមកអញ្ចឹងបានកូនចៅឲ្យគាត់ធ្វើបុណ្យវិញតែកាលណាគាត់ធ្វើបុណ្យទៅគាត់បានហូបពីពេលនេះហើយបានហូបរាល់រាល់ជាតិលែងទៅនរកលែងទៅប្រែតតម្រងណាញោមណាបានគេហៅថាសងគុណចុះញ៉ាំងឲ្យមានសទ្ធាមានបញ្ញាត្រង់តាណានិមន្តប្រសង់មកទេសនាអញ្ជើញអាចារ្យមកបញ្យល់ធម៌អាហ្នឹងញ៉ាំងម្ដាយឪពុកឲ្យកាន់តែមានសទ្ធាឡើងរកធម៌អាឲ្យគាត់ស្ដាប់រកសភៅធម៌ឲ្យគាត់រៀនចុះញ៉ាំងគាត់ឲ្យមានសិលត្រង់តាណាប្រលែងគាត់ថ្ងៃសិលឲ្យគាត់ទៅវត្តខ្លះប្រលែងចំណងស្រាយចំណងគាត់អាចចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រាយស្រាយឲ្យគាត់បានទំនេរទៅវត្តខ្លះផងមួយសិលមួយខែមាន4សិលណាញោមចំណងឥតខ្សែហ្នឹងស្អីគេញោមចៅនោះអានឹងចំណងស្រាយខ្លះទៅហើយមួយទៀតបើសិនជាគាត់ឈឺគាត់ពិបាកយើងទៅដឹកប្រសង់មកឲ្យសិលដល់ផ្ទះក៏ឈ្មោះថាញ៉ាំងគាត់ឲ្យមានសិលចុះញ៉ាំងគាត់ឲ្យមានចាក់កៈត្រង់តាណាត្រង់របស់របរដែលយើងទិញជាសម្ពុតងូតជាសាកដកនេះយើងកុំធ្វើជារបស់យើងអីណាញោមប្រមូលគ្នាលើកជូនម៉ែយើងទាំងអស់លើកជូនឲ្យយើងទាំងអស់ឲ្យคล้ายជារបស់គាត់ហើយបើគាត់ចង់ទុកប្រើក៏ទុកចុះប៉ុន្តែបើគាត់ចង់ដាក់វត្តណាវត្តណាចាំយើងអ្នកជួយចាត់ចែងប្រគេនជំនួសគាត់កុំបាច់ប្រកែកគ្នាថាអានេះឈ្មោះអាបងអានេះឈ្មោះអាប្អូនអានេះឈ្មោះនេះអត់បាច់ទេឈប់ជារបស់យើងទៅលើកជូនទៅម៉ែទាំងអស់ដើម្បីឲ្យគាត់មានចាក់កៈឧបមាដូចចង់ឲ្យគាត់ទៅវត្តជូនលុយគាត់ជូនចានស្រាក់គាត់ដាំស្លជូនគាត់គាត់ចេះចាក់កៈអានឹងហើយគេហៅថាបច្ច័យ4ធ្វើជាមួយម៉ែឪមានន័យថាយើងធ្វើផ្ទាល់ជាមួយព្រះហើយណាញោមនេះបច្ច័យ4ខែឥឡូវមិញថាជាពាក់4យ៉ាងសងមិនរួចសងមិនអស់ឥឡូវសុំសួរតែមួយទេញោមងូតទឹកតាំងពីកើតមកទល់ប៉ុណ្ណឹងយើងតម្រាំចេះងូតទឹកខ្លួនឯងតើម៉ែងូតទឹកឲ្យយើងប្រមាណដងម្នាក់ដោះក្អែលឲ្យយើងប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះហើយបោកខោឲ្យយើងប្រមាណដងម្នាក់សូមជួយឆ្លើយអត់ដឹងថាប្រមាណដងទេក៏ប៉ុន្តែអាត្មាដឹងថាបើដោះវិញគ្រប់កន្លែងទាំងអស់តាណាក៏ដោះដែរខ្ទេចខ្ទីក៏លុកកលៀតណាក៏គាត់ស្គាល់ដែរគេឃើញអស់អាលីងគេស្គាល់អស់អាលីងណាញោមណាម្ល៉េះហើយមិនដឹងប្រមាណដងឯថ្ងៃខ្លះ2ដងក៏មាន3ដងក៏មានកំពុងឲ្យឆ្ងាញ់អានលក់ទឹកព្រឹកជាមួយនៅផ្កាកផ្លោកផ្កាស្នោអីស្រាប់តកូនបាញ់ប្រាចប្រាចហើយវាបាញ់ឲ្យអស់សិនណាអញจะលក់ឲ្យឆ្អែតសិនចាំលៀងតែមួយសាទៅទាំងអស់ហ្មងជួនកាលយកជើងធ្វើប្រគុណឲ្យកូនទៀតណោះហើយឥឡូវសាកសម័យសម័យថាបើពេលនឹងវិញណាម៉ែកំពុងតែវាយវងជាមួយកូនទឹកព្រឹកផ្កាកផ្លោកផ្កាស្ដៅផ្កាស្នោអីចឹងឲ្យស្រាប់តែម៉ែបាញ់ប្រាច់វិញម្ដងមើលតើមានកូនណាទ្រាំនៅហូបឲ្យតតែចប់ដែរអត់មិនទេលែងអស់ហើយកាប្រចានលៀងផងត្រួលងើបឡើងមើលទៅលេងបាញ់ឲ្យគេកំពុងហូបអញ្ចឹងណាញោមណាអញ្ចឹងបើបាញ់កាន់ញឹកម៉ែលៀងកាន់ញឹកមួយថ្ងៃពីរបីដងលៀងយកស្អីលៀងដៃហ្នឹងលៀងដៃហ្នឹងលៀងដៃហ្នឹងស្លដៃហ្នឹងដែរដាំបាយដៃនឹងដែរលាងកដៃនឹងដែរធ្វើទឹកគ្រឿងដៃនឹងដែរលក់ដៃនឹងដែរហូបដៃនឹងដែរអញ្ចឹងម៉ែឪដៃគាត់មានប្រយោជន៍ច្រើនណាស់ណាញោមញោមញាតឲ្យគ្រាន់តែងូតទឹកមួយមុខឧបមាថាបើយើងមិនដឹងចំនួនចុះបើយើងស្មានមើលថាបើគាត់គុណបូកសរុបទៅគាត់ងូតទឹកដោះក្អែលឲ្យយើងបាន2000ដងចុះយើងវិញងូតទឹកឲ្យម៉ែបាន2000ដងហើយនៅស្មើគ្នានៅនៅទេហើយបើយ៉ាងនឹងអាដែលទៅខំទៅដើរបាញ់ទឹកស្រោចទឹកគេណាធ្វើអីលោកហើយនោះនេះស្រោចឲ្យម៉ែខ្លួនឯងនេះមកនាំគ្នាងូតទឹកដោះក្អែលឲ្យម៉ែខ្លួនឯងមកប្រមូលចាស់ចាស់ពេញភូមិមកអង្គុយម្ដុំស្រោចទឹកជូនគាត់ដោះក្អែលជូនគាត់ទៅវាបានបនជើងទៅដើរគប់គេបាច់ទឹកស្ទាក់ផ្លូវគេនាំគេជេរណាណាហើយម្យ៉ាងវាមិនមែនជាវប្បធម៌ប្រពៃណីយើងផងបើដូច្នេះហើយប្រពៃណីដ៏ល្អស្រោចទឹកឲ្យម៉ែឪបានគេដាក់បោះស្បុកគេស្រោចទឹកឲ្យម៉ែឪហៅថាចម្រើនបជនតាមបែបអាយុវឌ្ឍនៈតាមបែបជីវិតមហាកជីវិតមហាកម្មប៉ុន្តែដាក់បោះស្បុកស្រោចទឹកមានន័យថានាំគាត់ឡើងឋានសួគ៌ចាក់ទឹកត្រជាក់គឺឲ្យគាត់ត្រជាក់ត្រជុំពីថ្ងៃនេះទៅលាងដោយទឹកក្រអូបគឺជំរះអំពើបាបដែលគាត់រកស៊ីចិញ្ចឹមកូនជួនកាលគាត់លក់ដូរសត្វទាំងរស់បង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃអ្នកខ្លះរកស៊ីមានកេងមានកັບមានលឹបមានខងវាយផ្ដុកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដើម្បីយកលុយមកចិញ្ចឹមកូនក្រែងគាត់នៅក្រែងគាត់មានបាបកូនរស់ឲ្យលន់ក្រែងគាត់មានបាបអូប្រវត្តិចិញ្ចឹមកូនបាបច្រើនដែរតាំងពីដើមមកអ្នកខ្លះស្រុកក្រខ្សត់អត់មែនទែនហ៊ានលួចគេហើយក៏មានដែរដើរតាមផ្លូវផ្លែឈើគេល្អក្តាច់ដាក់កប៉ាវផ្លែមកបនគេត្រួមត្រួលវាយវងទៅមកហូបបង្អែមមានតែមួយចានគេមិនទាន់ហូបផងបច្ចេដាក់ថងខ្លះរួចស្រេច និយាយខ្លះលោកមើលឃើញព្រាមតនហូបផងដាក់យកថងទៅជួនកាលមកប៉ុនគេអញ្ចេះទៅឃើញបបរឆ្ងាញ់បច្ចេមួយចានតាមចកាជ័យទៅផ្លិចយកចានមកសងគេវិញទៅល្ងៃនេះមិនចង់បានអីទេចានមួយហ្នឹងប៉ុន្តែវាផ្លិចផ្លិចទៅខ្ជិលយកទៅសងហួសថ្ងៃយូរពេកទុកប្រោយទៅចឹងបានប៉ុនឲ្យរាប់ចានខ្វះសឹងតែគ្រប់ប៉ុនណាញោមណាអ្វីអ្វីសពយ៉ាងដើម្បីកូនជួនកាលទៅវត្តស្រាក់ពេញត្រឡប់មកវិញពេញដដែលអាសល់សល់ចេះតែប្រមូលមកហើយអញ្ចឹងដើម្បីកូនមិនដឹងម៉ែឲ្យធ្វើម៉េចខ្លះបានគេដាក់បោះស្បុកស្រោចទឹកលាងជំរះអំពើបាបប៉ុន្តែលាងមួយថ្ងៃវល់ល្ងាចវាអត់ដាច់បាបទេវាដាច់តែក្អែលទេចុះដាច់ត្រង់តាណាត្រង់គេឲ្យកូនចៅសុំខមាទោសបើមិនសុំខមាទោសទេជាប់កម្មពៀអ្នកខ្លះធ្លាប់ធ្វើមុខកញ្ញៅដាក់ម៉ែឪកើតជាតិក្រោយមុខលែងស្អាតតែមុខកញ្ញៅខ្មៅកញ្ញេះដូចភ្លើងឆេះគល់តែយើងអញ្ចឹងលេប្រហែលអាទិត្យក៏ជួយអត់ស្អាតដែរណាញោមហើយក៏បន្ទោសម៉ែថាមិនដឹងស្អីទេម៉ែបង្កើតអាបងបងមកស្អាតឲ្យស្អាតបង្កើតឯងមកមុខអាក្រក់ជាងគេស្រែនម៉ែស្រែនឪអយុត្តិធម៌ណាឲ្យស្រែនវិញចុងឲ្យស្រែនប៉ុន្តែឯងធ្លាប់ធ្វើកញ្ញៅដាក់ម៉ែឪពីមុនមកអត់បានសុំទោសគាត់បានមកសបុកកញ្ញៅទៅយើងអ្នកខ្លះសម្លក់ម៉ែសម្លក់ឪពីមុនមកអត់បានសុំទោសគាត់អាហ្នឹងកើតភ្នែកជាតិក្រោយភ្នែកវាយភ្នែកសលេវញោមដើរទៅត្បូងមើលទៅលិចដើរទៅកើតមើលទៅជើងបាញ់មាត់ងាប់ពៀដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមីដល់ទៅដួសស៊ីកាទៀវឈរតាមផ្លូវបោយដែរហើធុកធុកភ្នែកមើលម៉ូតូមកឲ្យទាំងពីររងឆ្លោះគ្នាបដាអីបដាគេហៅឯងហៅខ្ញុំទេភ្នែកមើលមកខ្ញុំមែនដៃបកមកខ្ញុំឲ្យឆ្លោះគ្នាពេញនោះទៅតែមិនបានកើតមកខុសគេថាអាហ្នឹងឲ្យសម្លក់ម៉ែសម្លក់ឪអ្នកខ្លះប្រើម៉ែប្រើឪមើលកូនមើលចៅមើលផ្ទះមើលសំបែងទៀតអូបើដូច្នេះត្រូវតែសុំទោសគាត់បានថាតន់គាត់នៅរស់គេឲ្យបង្កើតកម្មវិធីធ្វើបន់សុំខមាទោសគាត់គាត់ក៏លែងយកកម្មលែងយកពៀយើងរួចខ្លួនលែងមានកម្មពៀមិនត្រឹមតែប៉ុណ្ណោះគាត់ជូនពរយើងឲ្យរស់ស៊ីមានបានសុខសាន្តសប្បាយពាក្យម្ដាយពាក្យគ្រូញោមណាតែគាត់ថាសុខសុខគាត់ថាសប្បាយសប្បាយហើយឲ្យតែគាត់ឲ្យពរអញ្ចឹងហើយពាក្យព្រះគាត់ឲ្យពរយើងសុខសប្បាយកូននឹងសុខសប្បាយណែអានេះហើយគេហៅថាចម្រើនបជនឈ្មោះថាជីវិតមហកិច្ចជីវិតមហកម្មត្រង់ដាក់បោះស្បុកក្រោយទឹកជូនគាត់ទី2ចម្រើនបជនដោយគេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មគឺនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យម៉ែឪស្ដាប់គាត់បានថ្វាយខ្លួនទៅជាឧបាសកឧបាសិកាទទួលសិលទទួលត្រៃសរណគមខ្មោចព្រាយអមនុស្សសត្វដែលវាចងចងពៀជាមួយម៉ែឪយើងវាដូរចិត្តមានន័យថាអើបើគេខ្លាចជាកូនចៅព្រះចឹងហើយទុកឲ្យគាត់រស់តទៀតចោះកុំធ្វើបាបគាត់ចឹងបានគេឲ្យយើងបកគលម៉ែឲ្យយើងឲ្យខ្លាចជាកូនចៅព្រះហ្មងនិមន្តប្រសងមកចម្រើនព្រះបកគលឲ្យគាត់ស្ដាប់ឲ្យគាត់សមាទានសិលឲ្យគាត់មានកម្មពៀជាមួយសត្វណាឲ្យវាឈប់យកពៀជាមួយគាត់ទុកឲ្យគាត់រស់បានយូរទៀតញោមណាអាយុវឌ្ឍនកុមារទំនាយណា7ថ្ងៃទៀតត្រូវស្លាប់ហើយជួយអត់បានទេគេទៅសួរព្រះព្រះថាមានកម្មពៀជាមួយអមនុស្សណ7ថ្ងៃទៀតវាមកយកហើយប៉ុន្តែមានវិធីមួយយ៉ាងទេមុនលោកសូត្រមុនទៅដល់តែមុនលោកចម្រើនព្រះបរិត្តសូត្រមុនហ្នឹងអមនុស្សវាមកវាឃើញអើបើគេខ្លាចជាកូនចៅព្រះគេគោរពព្រះសង្ឃអញ្ចឹងហើយអញក៏មិនហ៊ានហោះទៅលើព្រះសង្ឃដែរអញទុកឲ្យគេរស់ចាញ់លែងយកលែងយកជីវិតគេត្រឡប់ទៅវិញក្មេងហ្នឹងបានអាយុ120ណាញោមវាដូរចិត្តអញ្ចឹងអញ្ចឹងហើយបានគេឲ្យនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តជូនមេត្តាបិតាយើងនេះចម្រើនបជនទី2គេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មឯទី3ចម្រើនបជនដោយគេហៅថាអនុប្រទានកិច្ចអនុប្រទានកម្មត្រង់ធ្វើបន់អបស្ទប់ជីវិតយើងមានន័យថាបើយើងជួយគេគេជួយយើងឧបមាថាដើរទៅតាមផ្លូវមានសត្វលងទឹកមានសត្វបាក់មែកឈើសកត់យើងជួយសង្គ្រោះវាមានគេខ្យល់ចាប់មានគេខ្យល់កយើងជួយឲ្យគេជីឲ្យគេរស់មានគេអត់បាយយើងជួយឲ្យបាយគេរស់មានគេគ្រោះថ្នាក់យើងជួយគេរស់ស្រាប់តែថ្ងៃក្រោយនេះពេលយើងនេះជីវិតយើងមានភ័យមានអាសន្នមានគ្រោះថ្នាក់វាចេះតែមានគេមកជួយសង្គ្រោះយើងរហូតអញ្ចឹងជីវិតយើងរស់បន្តទៅទៀតហេតុនឹងហើយបានជាកម្មវិធីបុណ្យសំដៅទៅលើយើងដាំបាយស្លបបរពវៈភេសជ្ជៈជូនយាយជូនតាជូនអាចារ្យប្រគិនប្រសងឲ្យលោកឆាន់ឲ្យជីវិតគេនឹងរស់ដើម្បីបានអានិសង្សមកម្ចាស់បុណ្យនឹងជីវិតរស់ណាញោមណាអញ្ចឹងកូនចៅបានធ្វើត្រូវហើយនឹងហើយគេហៅថាចម្រើនបជនដោយអនុប្រទានកិច្ចអនុប្រទានកម្មអញ្ចឹងម៉ែឪមកតែបានអាយុវែងឯកូនចៅមកតែបានសេចក្តីសុខចម្រុងចម្រើនរត់ទទួលទានមានបានកើតការវិលគុំរហូតតទៅហើយព្រោះយើងធ្វើត្រូវតាមកលងសាសនាមេដាបៃតាមកកងចាប់ចែសោហៀទាអ៊ីពេកៅកងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទូចទួតតាលាយលាដែលបាក់បែកចែកឋានទៅសូមហៅគ្នាមកទទួលកុសលផលបុណ្យក្នុងទីនេះទាំងញាតិកាសាលោហិតឲ្យតែត្រូវជាញាតិទាំង7សន្តានមកទទួលចោះទាំងញាតិម្ចាស់បុណ្យក្តីទាំងញាតិរបស់ភ្ញៀវកតញ្ញុក្តីក៏សូមអនុមោទនាទទួលចោះសូមទេពតាអនុមោទនាកុសលផលបុណ្យនាំតំណែងនេះទៅប្រាប់ដល់ញាតិកាទាំងនោះផងសូមឲ្យទេពតា ជួយថែអាសាការពារញោមទាំងអស់គ្នា ទាំងម្ចាស់ទានប្រធានបន ទាំងកូនចៅ ទាំងអ្នកមកចូលចាប់មគ្គផលទៅផ្ទះបាត់ហើយក្តី នៅក្នុងទីនេះក្តី អ្នកគ្រាន់តែផ្ញើលុយមកចូលក្តី អ្នកជួយតបជួយតែង ជួយចាត់ជួយចែង ជួយលីជួយសែង លើកទុកលើកដាក់ អ្នកលាងចានលាងឆ្នាំងលាងប៉ាន់ពេង អ្នកចិត្តបន្លែផ្លែឈើ អ្នកជួយដាំស្រស្លុក អ្នកជួយរត់តុកបំរើភ្ញៀវ ខ្វល់ខ្វាយទាំងចាស់ទាំងក្មេងជាវិយាវចៈ អ្នកខ្វល់ខ្វាយថតរូបថតវីដេអូ បើកមេក្រូ បើកធុងបាអាសាកត្រឹមកត្រាក់ញាក់កត្រាក់អន្រំត្រំដី ទាំងយាយទាំងតា អ្នកជួយស្មូត អ្នកជួយសោត អ្នកជួយរៀបចំទៀនធូបបាយសីបរិយមលូស្លាអាសនៈថ្វាយប្រសងដូចជាអាចារ្យជាដើម ទាំងពជាការពារ ទាំងសន្តិសុខសន្តាប់ធ្នាប់ ទាំងអ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបុណ្យនេះ សូមឲ្យជួបតែសេចក្តីសុខចម្រុងចម្រើន រទទួលទានមានបានកើតការវិលគុំតិចតិជុំសម្បត្តិដកដុំសម្បូរហោហៀ ទៅទីកន្លែងណាគេស្រឡាញ់គេអាណិតគេចូលចិត្តគេអាណិតអាសូរ លើកតម្កើងកម្លាំងយុះតម្លើងស័កញោមយាយញោមតានេះឲ្យមានអាយុវែងជាមលុបកូនចៅ ឯកូនចៅផៅសន្តាននេះនោះក៏បានសេចក្តីសុខរទទួលទានចេះតែមានចេះតែបានកើតកាលវិលគុំតិចតិជុំតទៅ រូបក៏ល្អកុំឲ្យមានមា8ផ្លូវសត្រូវ8ទិស កុំឲ្យមានគេចំណែននិនទាឈ្នានេះគំនុំគុំគុនជាបាត់បៀតបៀនចាក់ចុចអុចអាលបណ្ដាលដុតពលរួលពុតចាក់ដប់ចត់ប្រកួតប្រកាន់មូលប្រកាច់មើលងាយច្មល់លក់លៃឌឺដងឌៀមដាំផ្ទុយផ្ទាល់ចាញ់ចានឡើយ ទៅទីកន្លែងណាទេវតាជួយថែសារការពារបានសុខបានចម្រើនដោយសេចក្តីប្រាថ្នា។ ញោមញាតមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណា អង្គុយធ្វើមាត់អេកអុចអេកអុចអធិដ្ឋានប្រាថ្នាយ៉ាងណាដែលអាត្មាស្ដាប់មិនលឺទេនោះ សូមឲ្យសេចក្តីប្រាថ្នារៀងខ្លួននោះបានសម្រេចទៅតាមគោលបំណង។ ការសម្ដែងសន្មតទៅចប់អេវ៉ាំង។